ញាតិរបស់យើងនឹងនៅក្នុងសង្សារវដ្តនេះមិនមែនតែមនុស្សស័កសម្បត្តិតឹងចៈបានយើងគោរពរាប់អានជាញាតិនឹងគ្នាបានទេព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនយើងឲ្យមានមេត្តាចិត្តករណាចិត្តហើយនឹងសន្តោសៈនឹងផ្សាយទៅក្នុងទិសទាំងពួងហ្នឹងអ្នកណាក៏ជាញាតិរបស់យើងទាំងមនុស្សទាំងសត្វទាំងពពួកទេវៈហ្នឹងក៏យើងត្រូវផ្សាយសេចក្តីល្អឲ្យគេនិងផ្ដល់សេចក្តីស្រឡាញ់ឲ្យគេដូចគ្នាចឹងបានព្រះសម្ដែងនៅក្នុងពលីទាំងឡាយ5ព្រះសតន្តបិដកអង្គតរនិកាយបញ្ចកនិបាតនិយាយអំពីពលី5នោះនឹងមានទេវៈពលីនឹងដែរឃើញទេចឹងលោកឲ្យយើងរៀនផ្សាយមេត្តាចិត្តរាជពលីក្តីទេវៈពលីក្តីបុព្វេតពលីក្តីញាតពលីក្តីអតិថិពលីក្តីចឹងយើងជាម្ចាស់ក្តីមិនមែនជាម្ចាស់ក្តីទាំងមនុស្សទាំងសត្វនឹងគឺព្រះលោកបង្រៀនយើងឲ្យរឿងរៀនបើកចិត្តឲ្យទលាយបាទចំពោះមនុស្សសត្វទូទៅសភាវៈរស់នៅជុំវិញខ្លួនយើងនោះឲ្យមានមេត្តាចិត្តករណាចិត្តសន្តោសៈសេចក្តីអាណិតស្រឡាញ់និងសន្តោសចំពោះមនុស្សសត្វទូទៅកាលណាហតយាគឺបេះដូងរបស់យើងបើកឲ្យទលាយចំពោះមនុស្សនិងសត្វដែលនៅជុំវិញខ្លួនយើងដាងដូច្នេះវានាំឲ្យចិត្តយើងដល់ព្រមនៅសេចក្តីសុខសុខយើងអត់មានអភិជាព្យាបាទៈឬក៏មិនមានសេចក្តីប្រកាន់មមចំពោះសត្វឬក៏មនុស្សឬក៏ឋានៈយសស័កតួនាទីយើងធ្វើខ្លួនយើងឲ្យស្មើស្មើដោយបងស្រីណាសរិនរ៉ានីជាប្រធានគាត់ស្រឡាញ់ចៅលក្គីសរិនលក្គីនេះគឺមានន័យថាឲ្យដាក់តកូលសរិនផងបងនឹងសរិនលក្គីដាក់តកូលដូចខ្លួនឯងទៅណោះនឹងណោស្រឡាញ់ណាស់ចឹងមានន័យថាគាត់គោរពស្រឡាញ់ហាក់បីដូចជាសង្គមគ្រួសារជាញាតិរបស់គាត់មួយជាសមាជិកក្នុងគ្រួសារមួយដូចអ្នកនៅបរទេសញោមប្រុសទៅស្រុកក្រៅនៅស្រុកក្រៅដឹងបារាំងក្តីអាមេរិកក្តីកាណាដាក្តីអូស្ត្រាលីក្តីគឺគេគោរពសិទ្ធិណាញោមអាសិទ្ធិរស់រាននឹងគឺគេគោរពគេស្រឡាញ់មិនមែនតែមនុស្សទេដែលមានសិទ្ធិរស់រានអាសត្វតិរិឆាននឹងយើងអត់មានចេះតែដើរដើរអីដូចស្រុកខ្មែរយើងឃើញឆ្កែកាប់ឆ្កែឃើញគោកាប់គោអត់ទេតាហ៊ានតាកាប់សម្លាប់គេតាពីតាពីជាប់គុកគ្មានថ្ងៃចេញទេញោមគេគោរពគេឲ្យតម្លៃណាស់តែស្រុកយើងឯតាហើយម្នាក់ម្នាក់សសិល5សិល8ប៉ិនបាយមកពេលបើអត់មានសាច់គេពីរមុខដូចជាមុខមិនសូវរីកទេបើសសិល8អាចារ្យចឹងបាទអាត្មាចេះនិយាយលេងថាបាណាតិបាតាវេរមណីដល់មកដល់ផ្ទះអត់អីស៊ីអាលកមន់ឆ្វោបាទហ្នឹងហើយអញ្ចឹងទៅថាទៅអីមិនបាច់ថាទេអាសិក្ខាបទហ្នឹងវាអត់មានបរិសុទ្ធបរិមិនបរិសុទ្ធនៅនឹងការថាតាមទេសម័យព្រះញោមមើលក្នុងបីដកមើលទាំងសតន្តទាំងវិន័យទាំងអភិធម្មគឺកាលព្រះអង្គគង់នៅអត់មានព្រះអង្គដែលឲ្យសិលអ្នកណាទេគឺលោកសំដែងតែអោវាទហើយបរិស័ទនឹងយល់ហើយវាចាកខ្លួនឯងតែម្ដងអត់មានការទៅថាតាមលោកទេយើងការថាតាមតំកើតក្រោយនេះទៅញោមប៉ុន្តែកុំចូលរឿងហ្នឹងនិយាយរឿងយើងអ្នកចៅសរិនលក្គីនេះអញ្ចឹងគេស្រឡាញ់ណាញោមស្រុកគេអត់មានដែលអាណាទៅសមាទានសិក្ខាបទ5សិក្ខាបទ8ដូចយើងទេអត់មានដែលអាណាទៅថាបាណាតិបាតាវេរមណីប៉ុន្តែអត់មានអ្នកណាមួយសម្លាប់បំបត្តិជីវិតរបស់គេទេមនុស្សនិងសត្វរស់នៅជាមួយគ្នានេះគេស្រឡាញ់គេគោរពគេឲ្យតម្លៃរបៀបរបបឲ្យមនុស្សនិងសត្វនៅជាមួយគ្នាលោកនាំតលេងអាភ្នំស្អីមួយដែលក្បែរស្រះទឹកធំតពាំងបឹងគេនឹងនិយាយពីសត្វស្លាបសត្វអីប្រោះឆ្លុះទន្សាយអីរត់មកក្បែរយើងវាគ្មានខ្លាចយើងសោះណាញោមបងដូចថាមនុស្សហើយសត្វនឹងនៅជាមួយគ្នាដូចកាលព្រះអង្គគង់នៅព្រៃមិនសบายចិត្តនឹងទេវទត្តទៅគង់នឹងព្រៃ3ខែនោះបានតែសត្វទេអ្នកបំរើនោះស្វាដំរីអីមកតម្រើកលព្រះអញ្ចឹងអាត្មាឃើញអាមេរិកនោះដូចនឹកឃើញអាកាលព្រះអង្គទៅគង់នៅព្រៃអញ្ចឹងនឹងដូចថាព្រះហើយមនុស្សដូចនៅមួយគ្នាហ្មងវាអត់មានខ្លាចស្រុកគេសត្វឃើញមនុស្សរត់ចូលរកមនុស្សដល់ស្រុកឯងនេះសត្វតែសិល8សិល10ប៉ុន្តែសត្វឲ្យតែឃើញឯងនិយាយពីសត្វស្លាប់វិញហើយចង់ធ្លាក់រួមងាប់អស់ឲ្យតែឃើញមនុស្សរត់យកដល់មករួចខ្លួនហើយទៅនៅចិត្តយើងមិនបានហើយសត្វតែសិលហើយបើគោដុតទាំងមូលកដាលដាលវាលមកខ្មាស់គេញោមពេលខ្លះយើងបើមិនដឹងថាមិនទេអាហ្នឹងហើយសិលយើងគ្រាន់តែថាហើយយើងវាអត់មានចិត្តក្នុងការប្រតិបត្តិក្នុងការវាចាមិនកើតទេមិនបរិសុទ្ធទេចឹងដូចគ្នាថ្ងៃនេះសេចក្តីគោរពស្រឡាញ់ជាញាតិជាមិត្តជាភក្តិជាបងជាប្អូននឹងមិនមែនតែមនុស្សនឹងមនុស្សដែលយើងប្រស័យគ្នាជាញាតិទេឧបនិស្ស័យដូចបងស្រីសរិនរ៉ានីញោមសរិនរ៉ានីនេះឧបាសិកានឹងគាត់មានសេចក្តីជ្រះថ្លានឹងមโนទឹកចិត្តរបស់គាត់នឹងមានមេត្តានិងសេចក្តីរាប់អានស្រឡាញ់ករណាអាណិតសន្តោសចំពោះ សរិនលគីនឹងហាក់បីដូចជាញាតិជាគ្រួសារនឹងសិតតែឧបនិស្ស័យយើងវាមានឧបនិស្ស័យនឹងគេណាបានណាយើងចេះស្រឡាញ់ឃើញហើយចោះសัตว์មកកកោកមិនយើងមិនស្រឡាញ់មិនស្រក់ទឹកភ្នែកមិនបានយើងស្រក់ទឹកភ្នែកតែជាមួយមួយហ្នឹងឧបនិស្ស័យព្រះសម្ដែងអំពីនិស្ស័យមានន័យថានិស្ស័យហ្នឹងមានន័យថាធ្លាប់បំពេញឬចម្រើនស្អីមួយជាមួយគ្នាដូចអាត្មាធ្លាប់បញ្ជាក់រឿងប្តីប្រពន្ធពីរនាក់នោះញោមអាប្តីនឹងការហើយពីស្រឡាញ់ប្រពន្ធហ្នឹងអូយស្រឡាញ់ក្នុងជាដកណាស្រឡាញ់ណាស់ដូចថាបានប្រពន្ធនឹងវាស្អាតផងនោះស្រឡាញ់ជាប់ជាពាក់ជាមួយអត្តានឹងហើយពេញចិត្តជាប់ជាពាក់ជាមួយរូបនឹងពេញចិត្តអត្តានឹងប្រកាន់មមប្រពន្ធជាទីស្រឡាញ់នឹងហើយបើដល់ស្រឡាញ់ខ្លាំងទៅបរោះយើងខំប្រឹងរកវិធីអីផ្គត់ផ្គង់ឲ្យស្ត្រីជាភរិយានឹងសប្បាយចិត្តដល់ចឹងខំប្រឹងទៅរកស៊ីលីសែងរៃពុនសន្សំលុយកាក់ប្រាក់កាក់ធ្វើនេះទិញទិញលក់ចូលឈឺជាក្រៅរងាខំប្រឹងធ្វើម៉េចឲ្យតែប្រពន្ធខ្លួនឯងវាសប្បាយចិត្តអត់ដេកអត់ពួននេះវាប្រឹងផ្គត់ផ្គង់តម្រូវចិត្តប្រពន្ធឲ្យប្រពន្ធសប្បាយចិត្តដល់ប្រឹងពេកអត់ដេកអត់ពួនអាប្រឹងហួសហ្នឹងវាមិនរស់បានយូរអីយាយស្លាប់ទៅហើយដល់អាស្លាប់ទៅចោលប្រពន្ធក្មេងនេះអាមុនដាច់ខ្យល់នេះដកសកាមន់ហ្នឹងឃើញមុខប្រពន្ធហ្នឹងនឹកឃើញអស់ពីអញទៅអ្នកណាមើលថែប្រពន្ធអញនឹកប្រពន្ធស្រឡាញ់ប្រពន្ធអស់ពីអញបានអ្នកណាមើលអូននឹងនឹកអូនចេះចេះមួយចុះពីរដាច់ខ្យល់ផឹងមានតែកើតឯណាឆ្ងាយពីអូនដោយសារអាជីវ័នចិត្តហ្នឹងនៅមួយអូនហ្នឹងហើយទៅកើតជាជីងចក់ហ្នឹងផ្ទះហ្នឹងដល់ពេលនាងអូននេះគេមានដឹងឲ្យជីងចក់ជាប្តីមកកើតនៅក្នុងផ្ទះហ្នឹងឯណាស្លាប់បានតែ3ខែហ្នឹងមកនិយាយពីនិស័យមនុស្សខ្លះសត្វខ្លះយើងឃើញយើងចូលចិត្តយើងស្រឡាញ់សិតតែឧបនិស្ស័យរបស់យើងហេតុអីបានមនុស្សមកកកោក10000នាក់យើងឃើញមានអារម្មណ៍ធម្មតាមិនក៏មនុស្សម្នាក់ហ្នឹងយើងគ្រាន់តែកលេចឃើញយើងចង់សុំគាត់រាប់ជាញាតិជាបងជាប្អូនជាមិត្តជាភក្តិជាអីជាអីហេតុអីបានយើងមានទឹកចិត្តជាមួយបុគ្គលម្នាក់ហ្នឹងឧបនិស្ស័យអញ្ចឹងដល់ដៃខ្យល់ទៅទៅកើតជាជីងចក់ហ្នឹងផ្ទះហ្នឹងហើយដល់កើតជាជីងចក់ទៅគេក្រោយនេះនាងណាប្តីស្លាប់ហើយគេមិនដឹងថាប្តីមកកើតជាជីងចក់នៅយាមក្នុងផ្ទះហ្នឹងអីគេយកប្តីក្រោយទៀតទៅណែតាតាញោមអឺអញ្ចឹងបាទព្រះចេះផ្ដាំហ្នឹងណាផ្ដាំតែយើងចាស់កុំយកប្រពន្ធក្មេងនឹងវិនិច្ឆ័យប្រាពវៈសូត្រព្រះផ្ដាំអើយផ្ដាំប៉ុន្តែសម័យនេះញោមអើយពិបាកណាស់បើយើងអ្នកធរអ្នកអានេះមិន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 ចូលក្នុងរឿងហ្នឹងទេប៉ុន្តែបើអ្នកមានទ្រព្យវិញ70ជាងហើយជួនកាលតាខ្លះ70ហើយនឹងនៅតែក្លឹបបាបៀបនដូតន្ត្រីហើយអញ្ចឹងអីយើងទៅធ្វើគំរូកូនមិនកើតទៅអប់រំកូនមិនកើតឲ្យកូនវាស្ដាប់មិនកើតនឹងនិយាយខ្លះទេយើងកុំប៉ះពាល់គេអ្នកល្អអញ្ចឹងដល់ទៅកើតជាជីងចក់នាងនេះគេយកប្តីទៀតគេមិនដឹងឯងទៅកើតជាជីងចក់អីដល់បានប្តីមកមិនគេរួមរស់ជាមួយគ្នានោះណាញោមហើយឯងនៅលើរ៉ូតនេះវាខឹងខឹងអញអញអើយអញរត់ចុះរត់ឡើងវាខឹងគេនៅមួយប្រពន្ធឯងនោះនឹងវាខឹងខឹងចិត្តដឹងដឹងថាហ្នឹងប្រពន្ធខ្លួននោះប៉ុន្តែប្រពន្ធមានដឹងថាឯងប្តីទៅកើតជាជីងចក់ហើយដល់ថ្ងៃមួយគេនៅមួយគ្នាពេលយប់ហ្នឹងឯងវាចុះរត់ឆ្លេឆ្លាឆ្លេឆ្លាខឹងគេផងអីផងវាលបោតជើងធ្លាក់មកគេលមៀលកាន់ងាប់គេដេកគេបលែងគ្នាគេលមៀលកាន់ពីលើងាប់ទៅដល់ងាប់ទៅតកើតជាពោះតកែនៅផ្ទះហ្នឹងដោយសារអាចិត្តហ្នឹងអាជីវ័នអាចិត្តហ្នឹងវានៅតែជាមួយប្រពន្ធហ្នឹងរហូតតែហ្នឹងហើយដែលព្រះលោកបង្រៀនយើងចាស់ចាស់តែងតែអប់រំយើងថាអាពេលដែលអាសាសៈបាសាសៈខ្យល់ដង្ហើមរៀបនឹងដើរទៅនោះណាយើងធ្វើម៉េចឲ្យអារម្មណ៍យើងវាមូលហើយគ្មានអ្នកណាដឹងជាងខ្លួនយើងទេញោមម្នាក់ម្នាក់ពេលដែលរៀបនឹងផុតរលត់ទៅគេសិតតែឲ្យសញ្ញាមុនទាំងអស់ហើយយើងដឹងខ្លួនយើងតែកាលណាភ្លើងធាតចុះខ្សោយភ្នែកបើកលែងចង់រួចដង្ហើមដកលែងចង់ដល់គ្នាតិចស្រាប់លែងលឺសក់ខាងលើប្រក់បាំងអាស័យតកៀកលែងមមចុករួយឈឺសពុនក្នុងខ្លួនទាំងអស់មានន័យថាភ្លើងធាតវាចិត្តរលត់ចឹងខ្លួនយើងយើងដឹងច្បាស់ណាស់អាពេលហ្នឹងដែលព្រះលោកបង្រៀនយើងថាឲ្យចិត្តយើងនឹងឲ្យទៅជាឯកកតារម្មណ៍ឲ្យទៅជាឯកចិត្តចិត្តតែមួយអារម្មណ៍តែមួយដៅជាទៅរកុសលលចិត្តកុំឲ្យកើតអកុសលចិត្តឲ្យមូលជាមួយសេចក្តីល្អយកពុទ្ធានុសតិធម្មានុសតិសង្ឃាសីលាចគាទេវាមរណាឬក៏យកស្អីមួយមកជាអារម្មណ៍រកយកកុសលស្អីមួយមកជាអារម្មណ៍ដាក់នៅក្នុងចិត្តយើងកុំឲ្យយករឿងអកុសលមកដាក់ក្នុងចិត្តលោកទូមានយើងកុំឲ្យវាជាប់ជាពាក់ចឹងបានចាស់ចាស់ពេលណាចាស់ណារៀបចិត្តដើរទៅនឹងគេមុនលោកមកសូត្រធម៌ឲ្យស្ដាប់មែនទេនឹងសូត្រគេហៅសូត្រកៅវដាសូត្រនោះចំណន់មកទៅបួសពីឆ្នាំ96 97ហ្នឹងសម្បូរអ្នកណាឈឺដល់គេទៅសូត្រមុនលោកទៅសូត្រកៅវដាហ្នឹងហើយអាត្មាហ្នឹងកពូអ្នកសូត្រកៅវដាហ្នឹងហើយព្រោះនេននោះគេឲ្យទៅសូត្រតែកៅវដាឲ្យបនខ្មោចទេអញ្ចឹងតែបនខ្មោចកៅវដាគឺនេនទៅហើយចឹងទៅទៅសូត្រកៅវដាហ្នឹងពេលណាកូនណាមកយំមកស្រែកហ្នឹងគឺចាស់ចាស់ដេញចេញហើយ កុំឲ្យមកយំក្បែរតិចគាត់កុំឲ្យអារម្មណ៍គាត់រៀបនឹងដើរទៅនោះវាជាប់ណាសំឡេងហ្នឹងជាប់ជាមួយកូននោះវាអត់បានទៅកន្លែងល្អអង្គេកុំឲ្យគ្នាវាជាប់ជាពាក់នៅជាមួយយើងទៀតណានឹងអញ្ចឹងបានចាស់ចាស់ដេញចេញនឹងទៅឲ្យឃ្លាតឆ្ងាយពីអ្នកជំងឺតិចទៅឲ្យគាត់ដើរទៅនឹងអារម្មណ៍គាត់ស្ងប់មូលនឹងសេចក្តីល្អរបស់គាត់ហើយដល់គាត់ហ្នឹងមានតែមូលអីអាក្តៅកាហាយខឹងនឹងគេនៅមួយប៉ុនគេកាត់ងាប់ទៅតកើតជាពោះតកែនៅតំណឹងទៀតដល់កើតជាពោះតកែមកវានៅលើរត់នេះចាំមើលប្រពន្ធនឹងទៀតអាគេនៅជាមួយគ្នានោះខឹងអូខឹងដល់ថ្ងៃមួយគេនៅពេលថ្ងៃនោះគេនៅមួយគ្នាពេលថ្ងៃហ៎ដូចថាសម្រានទៅគេងើយភ្នែកឡើងលើទៅវាឃើញអាពោះនៅលើរត់នោះទៀតប្រពន្ធនេះស្រែកបងបងបងពោះពោះបងពោះអាប្តីមានតែខ្លាចដូចស្ត្រីអីទាញដបងមកវាយពុះពុះងាប់ទៀតដល់ដៃខ្យល់ទៅមកកើតជាកូនសុអ្នកខៈនេះជាឆ្កែនេះហ្នឹងនៅក្នុងផ្ទះហ្នឹងអាកូនឆ្កែហ្នឹងថាវាស្រឡាញ់នាងហ្នឹងអូយស្រឡាញ់រឿងហ្នឹងបើគិតទៅរាប់ជាតិប្រពន្ធចុងក្រោយគ្រាន់តែគេចាប់ខ្លួនប្រពន្ធនឹងបោះទម្លាក់ទឹក500ជាតិអាជាតិចុងក្រោយប្តីខ្លួនឯងណាអាប្តីឆ្កែហ្នឹងអ្នកបោះទម្លាក់ទឹកពីលើសំពៅមកនោះបកគល4ពួកដែលលោកអាសាទេសបកគល4ពួកនោះនាយក្អែកមួយពួកប្រពន្ធនាយសំពៅមួយពួកនិងលោក7អង្គមួយពួក3ពួកហ្នឹងហ្នឹងហើយគឺនាងប្រពន្ធនាយសំពៅគឺនាងហ្នឹងហើយប៉ិនវាតជាតិទៅជាតិក្រោយទៀតរឿងវាវែងវែងណាក្នុងជាតិដល់នោះដោយរឿងខោសុកមាអីទេសនោះគ្រាន់តែគ្រាន់តែគ្រាន់តែជាតិនឹងរាប់ជាតិមកដល់ខោសុកមាជាតិចុងក្រោយនេះអាត្មាធ្លាប់ទេសរឿងវែងវែងញោមស្ដាប់សួនខ្សាល់ខ្សែអាត់ខ្លះ7 8ម៉ោងណាបានចប់រឿងបើគិតពីតជាតិណាចឹងមកកើតជាកូនឆ្កែហ្នឹងអាកូនឆ្កែនោះស្រឡាញ់នាងហ្នឹងអូយស្រឡាញ់ឲ្យតានាងហ្នឹងទៅណាវារត់ត្រេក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 ទៅនៅក្បែរជើងនឹងនាងហ្នឹងទៅបន្ទប់ទឹកអាហ្នឹងវាទៅចាំមុខបន្ទប់ទឹកនាងហ្នឹងទៅចក្រានបាយអាហ្នឹងវាមកអង្គុយពីក្រោយនៅចក្រានបាយនាងហ្នឹងទៅណាអាហ្នឹងវាទៅតាមរហូតអាសត្វហ្នឹងណាចឹងបានញោមណាមនុស្សក្តីសត្វក្តីគេឃើញយើងគេស្រឡាញ់យើងគេចូលចិត្តយើងហ្នឹងសត្វទៅឧបនិស្ស័យដែលយើងធ្លាប់សន្សំសាងរួមគ្នាទាំងអស់ដោយសត្វខ្លះវាឃើញយើងវាមិនចូលចិត្តយើងទេវាឃើញវាព្រុសនឹងវាដេញដល់អាសត្វខ្លះវាឃើញជួនកាលអត់ដែលស្គាល់យើងយើងមិនមែនជាម្ចាស់វាប៉ុន្តែយើងទៅដល់ផ្ទះគេហ្នឹងស្រាប់តែអាសត្វហ្នឹងវាមកលិតជើងវាមកស្រឡាញ់ដូចស្និទ្ធស្នាលយើងហ្នឹងឃើញទេហ្នឹងឧបនិស្ស័យព្រះសម្ដែងអំពីឧបនិស្ស័យមានន័យថានិស្ស័យដែលយើងធ្លាប់សាងពីអតីតពីមុនមករួមគ្នាស្អីមួយគ្រាន់តែថានិស្ស័យខ្លះវាសាងអកុសលកម្មជានិស្ស័យនិស្ស័យខ្លះវាសាងកុសលកម្មនិស្ស័យដូចអ្នកខ្លះតែសាងអកុសលកម្មជាឧបនិស្ស័យហ្នឹងឧទាហរណ៍ថាមកជាតិហ្នឹងឃើញគ្នាទៅជាសត្រូវនឹងគ្នាមកជួនកាលគ្រាន់តែកលេចឃើញអត់ដៃឆ្លោះគ្នាពីមុនមកគ្រាន់តែឃើញមុខតានោះស្អប់ហ្មងអត់ចង់ចូលចិត្តឃើញយាយនោះដូចអត់ចូលចិត្តហ្មងខឹងហ្មងដូចក្នុងអារម្មណ៍នោះដូចមិនចូលចិត្តចេញមកហ្មងហ្នឹងអាហ្នឹងគេហៅថាឧបនិស្ស័យដែរបនិស្ស័យជាអកុសលកម្មរួមគ្នាអញ្ចឹងដល់ឆ្កែហ្នឹងវាកុសលកម្មគឺស្រឡាញ់មโนហ្នឹងវានៅជាមួយនាងហ្នឹងរហូតដល់កើតជាកូនឆ្កែហ្នឹងវាស្រឡាញ់យាយស្រឡាញ់ប្រពន្ធចឹងប្រពន្ធទៅងូតទឹកទៅយាមមកបន្ទប់ទឹកប្រពន្ធទៅចក្រានទៅយាមនៅចក្រានប្រពន្ធទៅណាទៅនឹងទៅណាទៅនឹងដល់ថ្ងៃមួយប្រពន្ធយកបាយទៅឲ្យប្តីនៅចកាអាកូនឆ្កែនោះវារត់ទៅតាមពីក្រោយទៀតហើយដល់ទៅណាទៅហ្នឹងគេបង្អាប់លេងអ្នកស្រុកនោះគេបង្អាប់លេងទៅអឺយើងថ្ងៃហ្នឹងដូចមិនបាញ់ចេញមិនបាច់ចេញទៅបបាញ់ទេចាំសុំសាច់នាងព្រានទៅឥឡូវនាងព្រានចេញទៅហើយញោមមនុស្សជំនាន់ដើមណាតណាណាហ៊ានហៅស្ត្រីណាថានាងព្រាននឹងឧបមាដូចយើងជេរពាក្យអាក្រក់ប្រមាថកាទៀនស្អីមួយដល់គេអញ្ចឹងណាព្រោះពាក្យនាងព្រាននឹងគេមិនដែលប្រើទេប៉ាន់ដូចតែឃើញនាងនឹងទៅណាឆ្កែរត់តាមធម្មតាព្រានតែមុនចូលទៅព្រៃមានអីទៅតាមមិនឆ្កែទៅតាម3 4ទៅតាក់សត្វហើយដល់នាងនឹងទៅណាឆ្កែរត់តាមគេមិននិយាយលេងគេថាអឺយើងមិនបាច់ទៅបបាញ់ទេថ្ងៃហ្នឹងនាងព្រានទៅឲ្យចាំសុំសាច់ពីនាងមកគ្រាន់តែលឺព្រឹកនោះយើងពីខឹងញ័រក្តៅក្នុងកាយខឹងណាស់មិនគួរណាគេហៅអញនាងព្រានប៉ិនអាខឹងនេះខឹងអាគេថាហ្នឹងមកជុំឯងងុំអាកតុយរត់ពីក្រោយនេះបើកុំតែឯងទៅតាមអញក៏គេមិនបង្អាប់តែអញនាងព្រានដែរនឹងខឹងឆ្កែហ្នឹងវារត់តាមនោះដល់ដើរទៅដល់មាត់ស្ទឹងមួយបក់ដៃឲ្យវាមកចិត្តចងដៃចងជើងបោះគ្នាទម្លាក់ចូលស្ទឹងស្លាប់ទៅយាយហើយអាទោសបោះឆ្កែនឹងសម្លាក់ចូលស្ទឹងណាគ្រាន់តែគេចងដៃចងជើងបោះនាងនឹងទម្លាក់ចូលទឹកអាទៅកើតជាឆ្មាគេដាក់ក្នុងបាវបោះចូលក្នុងទឹកកើតជាឆ្កែគេដាក់ចូលក្នុងបាវបោះចូលក្នុងទឹកណែនិយាយចឹងណាអ្នកបងប្អូនបងបងអ្នកចូលចិត្តសម្លាប់ឆ្មាសម្លាប់ឆ្កែដែលដាក់ក្នុងបាវហើយចងមាត់បោះទម្លាក់ទឹកហ្នឹងអឺស្ដាប់ឲ្យហើយអូហ្នឹងហើយអាចងគេបោះទម្លាក់ទឹកហ្នឹងណានាងហ្នឹងក្រន់ណាគេចងបោះទម្លាក់ទឹក499ជាតិអាជាតិចុងក្រោយមកកើតជាប្រពន្ធនាយសំពៅនេះ តដល់ពាក់កដាសមុទ្រសពៅវាគើងទៅមុខមិនទៅមកក្រោយមិនទៅមិនមកគេចាប់ស្លាកលើកទី1លើកទី2ទៅចំនាងនឹងរហូតហ្នឹងបានប្តីខ្លួនឯងអ្នកចងដៃអ្នក10ចងផ្អោបជាប់នឹងផ្ទះក្តារតម្លាក់ចូលទឹកសមុទ្រសាកមើលដំបូងថាសាកទេបើសិនតម្លាក់នាងនឹងដល់ទឹកហើយសពៅវានៅតែអត់ទៅទៀតចាំលើកមកវិញប៉ុន្តែបើតម្លាក់ហើយសពៅទៅគឺនាងនឹងជាមនុស្សចង្រៃកាលកណីស្រីអបលៈហើយដល់អ្នកក្នុងសពៅប្រុសប្រុសទាំងអស់ហ្នឹងគឺសត្វតអ្នកមានសិលមានសិក្ខាបទក្នុងខ្លួនអញ្ចឹងគេអត់ហ៊ានណាហ៊ានទម្លាក់ទេគេខ្លាចជាប់ភាគេដែរណាហើយដល់គេនិយាយម្នាក់ម៉ាត់ម្នាក់ម៉ាត់ទៅថាមកពីឯងហ្នឹងហើយនាំប្រពន្ធឯងឡើងមកតាមព្រោះមកសំពៅមកសំពៅចេញទៅរកស៊ីអត់ដែលមានស្ត្រីទេបើនាងហ្នឹងអាកម្មវាត្រូវហុចផលឲ្យថ្ងៃហ្នឹងសុំប្តីទៅជាមួយហ្នឹងណាអាប្តីថាមិនឲ្យទៅបើទទូចចង់ទៅបាទអាកម្មវាដល់ពេលដល់វេលាហ្នឹងយាយដល់ទៅទៅនឹងសពៅវាគើងនៅកដាលសមុទ្រហ្នឹងចាប់ស្លាកម្ដងពីរដងចំនាងហ្នឹងសពៅវាអត់ទៅមុខទៅក្រោយបានសាកតម្លាក់នាងនឹងចុះទៅក្នុងទឹកប្តីខ្លួនឯងអ្នកតម្លាក់ដោយសារអ្នកដតីគេអត់ចង់តម្លាក់ទេគេជាប់ពីគេគេមិនចង់យកពីជាប់ជាមួយនាងនឹងទេអញ្ចឹងប្តីខ្លួនឯងអ្នកតម្លាក់ហើយអាប្តីហ្នឹងហើយដែលនាងនឹងអ្នកតម្លាក់ខ្លួនឯងនោះបាទឥឡូវដល់ពេលប្តីហ្នឹងមកតម្លាក់ប្រពន្ធវិញដល់តម្លាក់ដល់ទឹកទៅសពៅទៅមុខធម្មតាញោមហ្នឹងអស់ចានណាស់ហើយញោមពីគិតពិចារណាមើលតើនាងនឹងវាទម្ងន់ប្រមាណគីឡូដល់ថ្នាក់សពៅមួយទាំងមូលវាអត់ទៅមុខធ្ងន់គីឡូហើយក៏ធ្ងន់អីញោមណាធ្ងន់គីឡូអីមែនធ្ងន់គីឡូនាងហ្នឹងទេវាធ្ងន់កម្លាំងកម្មណាអូអាកម្មហ្នឹងវាធ្ងន់វាត្រូវដល់ពេលត្រូវគេតម្លាក់ទឹកចឹងហ្មងហើយអានៅផ្ទះសុកសុកមិនសុកទេតែសុំប្តីឡើងសំពៅទៅដែរវាដល់ពេលដល់វេលាដោយអាក្អែកហ្នឹងចឹងមេឃប្រប៉ាត់មេឃវាអត់ហើយវាមកហើយចូលពេលឆ្នាំងឆេះតិចហើយយើងអត់ដឹងរឿងយើងចេះថាវាឈួតវាអត់ឈួតទេវាដល់ពេលវាអញ្ចឹងហ្មងវាត្រូវដល់ពេលដល់វេលារបស់វាហ្នឹងហ่ะអញ្ចឹងសរុបមកការដែលយើងស្រឡាញ់ចូលចិត្តអ្នកណាម្នាក់ជាញាតិមិនថាជាមនុស្សឬជាសត្វដែលយើងឃើញហើយយើងស្រឡាញ់ហើយយើងចូលចិត្តមានន័យថាអ្នកនោះជាញាតិនៅក្នុងសង្សារវដ្តរបស់យើងដែលយើងធ្លាប់មានឧបនិស្ស័យគឺការសន្សំសេចក្តីល្អរួមគ្នាប៉ុន្តែយើងសប្បាយចិត្តទៅបងសប្បាយចិត្តថាគាត់បានរួចពីតិរិឆាននឹងទៅវាអស់កម្មរបស់គាត់ដែលគាត់ត្រូវបានទៅកន្លែងល្អណាមួយហើយយើងបានចម្រើនសេចក្តីល្អជាបញ្ញនិធិជូនគាត់ទៀតរឹតតែជាប្រយោជន៍ញ៉ាំងគាត់ឲ្យបានទៅសុគតិទៅកន្លែងល្អទៅកំណើតដល់ប្រសើរនឹងហើយសុអ្នកខៈដែលចេះចេះណាស់ឆ្កែនេះឆ្កែសម័យព្រះមានឆ្កែបំពេញបុណ្យច្រើនណាស់ដូចខោសកៈទេវបុត្រនិយាយគាត់ហ្នឹងអាចេះមុនកើតជាកូនឆ្កែហ្នឹងពីរអ្នកប្តីប្រពន្ធហ្នឹងហើយខោសុកមានោះប៉ុន្តែជាតិដបងគេពីរអ្នកប្តីប្រពន្ធហ្នឹងដូចថានៅក្រុងខ្លួនឯងហ្នឹងវាកើតទុរផឹកទៅវាអត់មានអីហូបដល់ចឹងត្រូវជំលះពីរអ្នកប្តីប្រពន្ធនឹងកូនខ្ចីមួយហ្នឹងត្រូវទៅស្រុកភូមិខេត្តខណ្ឌគេផ្សេងនិគមគេផ្សេងដើម្បីស្វែងរកទ្រព្យស្វែងរកការងារធ្វើដើម្បីបានអាហារមកចិញ្ចឹមជីវិតក្រណាស់ហើយដល់ដើរកាត់ព្រៃកាត់ភ្នំទៅប្រពន្ធនេះវាបីអាកូនហ្នឹងវាអត់រួចនឹងវាចុកដៃសពុនជើងកម្លាំងវាចុះខ្សោយទៅឲ្យប្តីអាប្តីបីបានតិចទុកចោលមួយសារឿងវែងណាអាត្មានិយាយម៉ាត់ម៉ាត់រហូតមកដល់កន្លែងចូលកូនឆ្កែណាបោះចោលពីរសាបីសាបានកូននឹងស្លាប់ទៅណែអាទោសនៃការទុកគេចោលហ្នឹងបានតែគាត់នឹងកើតមកនិយាយកើតក្នុងកូនពោះស្ត្រីពេសាចាហើយស្ត្រីពេសាចាណាអាជាតិចុងក្រោយជាគោសុកមាហ្នឹងណាគេមានតែទុកអីធម្មតាស្ត្រីរស់ស៊ីចឹងចឹងបើកើតមកកូនស្រីអាហ្នឹងគេទុកប៉ិនបើកើតមកកូនប្រុសគេមិនចង់ទុកទេគ្មានបានប្រយោជន៍អីនោះយកមកទៅអីហើយបើទុកបើកើតមកដូចគេអាហ្នឹងគេទុកចឹងគេយកទៅបោះចោលក្នុងធុងសម្រាមនោះគ្រាន់តែគេយកទៅបោះចោលនោះយកពីរាប់ផ្សារញោមរាប់ផ្លិចរឿងហ្នឹងវែងណាស់ញោមណាធ្លាប់ស្ដាប់ផ្សាយអាត់មកតាមវិទ្យុមកមានទេហើយឥឡូវបញ្ជាក់តែរឿងសុនខៈនេះដល់ដើរមកពីអ្នកប្តីប្រពន្ធណាអាកូននោះវាទុកចោលច្រើនដល់វាស្លាប់ទៅក្មេងហ្នឹងវាធន់នឹងកម្ដៅធន់នឹងអត់ទឹកអត់អាហារហើយម្ដាយនេះមានទឹកដោះអាណាបំបើបើដើរដាច់បាយដាច់ទឹកហើយនោះដល់ដើរចឹងទៅទុកកូនចោលរហូតដល់ស្លាប់ចឹងប្រពន្ធនេះយំតាមផ្លូវនឹងដល់ដើរដើររហូតមកដល់ផ្ទះសេដ្ឋីមួយសេដ្ឋីនឹងគេកំពុងតែឲ្យអ្នកបំរើនឹងដាក់បាយឲ្យឆ្កែហើយឆ្កែសេដ្ឋីនឹងស៊ីបាយសិតតែភាជមាសគ្រាន់តែចានបាយឆ្កែសិតតែចានមាសញោមហើយអាបាយនឹងវាល្អល្អដល់ហើយចឹងបុរសដែលដាច់បាយដាច់ទឹកដើរ3 4ថ្ងៃនឹងភ្នំនេះកលែកឃើញអាឆ្កែកំពុងតែស៊ីបាយចានភាជមាសនឹងហើយបាយនឹងវាដូចតែវាឃ្លាននោះញោមរត់ស្ទុះទៅដេញឆ្កែទៅដើមបាយឆ្កែហើយធម្មតាសัตว์ទៅដើមរបស់វាវាធ្វើម៉េចវាព្រុសដល់ព្រុសខ្លាំងវាអត់ហ៊ានមួយមនុស្សទេវាព្រុសដល់ព្រុសសេដ្ឋីនៅលើផ្ទះនៅលើសូសំឡេងឆ្កែព្រុសខ្លាំងសួរអឺអាបាវចុះអាណាធ្វើស្អីឆ្កែអញវាឯងចុះទៅមើលតិចមើលចំណន់ដើមអ្នកបំរើគេហៅថាអាបាវឯងចុះទៅមើលតិចមានរឿងអី ដល់ចោះទៅឃើញបរោះហ្នឹងកំពុងអាកាយបាយឆ្កែហ្នឹងគាត់ឡើងមកប្រាប់សេដ្ឋីលោកសេដ្ឋីហើយមានបរោះពីរអ្នកប្តីប្រពន្ធមកពីណាស្គមស្គមសោះស្បែកអីអញ្ចឹងចុះបដើអត់បាយអត់ទឹក3 4ថ្ងៃហើយនោះហ្នឹងមកតដើមបាយឆ្កែលោកសេដ្ឋីសេដ្ឋីលឺអញ្ចឹងអាណិតអឺឯងកុំធ្វើអីគាត់លើចេះដួសបាយ3ភាគទៀតទៅមួយភាគឲ្យឆ្កែយើងសាថ្មីហើយ2ភាគទៀតម្នាក់មួយភាគ2អ្នកប្តីប្រពន្ធគាត់ហ្នឹងទៅដួសដាក់ឲ្យ3ចាន3ភាគឆ្កែមួយភាគប្តីមួយភាគពុនភាគប្រពន្ធនេះបានបាយមកនឹងមានលេបចូលទៅវនឹកអាកូននោះអាប្តីនេះកាយញាត់កាយញាត់កាយញាត់អស់ទៅហើយដល់សម្លឹងមើលទៅមុខប្រពន្ធប្រពន្ធនោះដូចឃើញប្តីឃ្លានហុចមកបោះខ្លួនឯងទៅឲ្យប្តីទៅកាយញាត់កាយញាត់កាយញាត់អស់ទៀតទៅវា3ចានហើយអាបាយឆ្កែមួយចានបាយឯងមួយចានបាយប្រពន្ធមួយចានហើយវាដាច់បាយ3 4ថ្ងៃហើយអាភ្លើងធាតុហ្នឹងវាដុតកម្លោចអាហារហ្នឹងវាអត់តន់អាភ្លើងធាតុក្នុងរាងកាយយើងហ្នឹងពេលដែលយើងដាក់អាហារចូលទៅវាដុតកម្លោចអាហារអាហារហ្នឹងហ្នឹងយើងឃើញយើងហូបទៅប៉មដល់ពេលត្រឡប់មកវិញវាមិនមែនប៉មទេចឹងគឺកម្លាំងកម្ដៅភ្លើងធាតុហ្នឹងគឺវាដុតកម្លោចអាហារហ្នឹងឲ្យវាទៅជាសារជាតិតូចតូចសម្រាប់ចិញ្ចឹមរាងកាយយើងហ្នឹងដល់អាកាពះយើងហ្នឹងវាអត់យូរថ្ងៃទៅអាភ្លើងធាតុហ្នឹងវាដុតអត់តាន់វាហល់ដល់ហល់ទៅចឹងបានញោមពេលមកពីធ្វើការហត់ក្តៅអីហ្នឹងគេមិនឲ្យយើងផឹកទឹកសម្រុកយកភ្លាមទេគេឲ្យយើងហូបម្ដងតិចម្ដងតិចរាងកាយយើងទទួលអត់តាន់អារៀបនឹងដៃខ្យល់នឹងសម្លឹងតែឃើញកូនឆ្កែសថីពងស៊ីបាយឆ្កែសថីពងមេឆ្កែសថីពងស៊ីបាយនឹកស្រក់ទឹកភ្នែកឲ្យពិចារណាតែអញហើយអញអញកើតជាមនុស្សក៏កំសត់ម្ល៉េះបើគិតទៅដូចអន់ជាងមេឆ្កែសថីផងមេឆ្កែសថីគេកើតជាឆ្កែគេមានសំណាងស៊ីបាយសិតតែភាជមាសបាយល្អល្អមានអ្នកបំរើស្វែងស្ដាំអញដាច់ខ្យល់វិជាតិហ្នឹងក៏ដាច់ទៅចោះបើអញសុំប្រាថ្នាលែងកើតជាមនុស្សទេអញចង់កើតជាឆ្កែលោកសេដ្ឋីហ្នឹងហ្មងតែអាចិត្តនឹងវាជាប់ជាពាក់អញ្ចឹងដាច់ខ្យល់ផឹងទៅកើតក្នុងពោះមេឆ្កែហ្នឹងបានអាកូនឆ្កែហ្នឹងវាកើតមកចេះអើយចេះណាចូលដល់រឿងយើងអញ្ចឹងឆ្កែខ្លះវាយើងស្រឡាញ់វាមកពីវាចេះចេះបណិបណៈមួយយើងចេះផ្ដល់សេចក្តីស្រឡាញ់ឲ្យយើងឯងញោមសត្វលើលោកនេះសត្វដែលស្មោះត្រង់ជាងគេគឺសុនខៈហ្នឹងហើយស្មោះត្រង់នឹងម្ចាស់ណាហ្នឹងស្មោះណាស់តែយើងឯងតើមិនសូវស្មោះនឹងវាកវែលកវែលវែលវែលស្វឹងអង្គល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 ទៅមើលឃើញរឿងអីផ្សេងបាទប៉ិនគ្នានេះវាពីស្មោះជាមួយម្ចាស់នឹងស្មោះណាស់ដល់អញ្ចឹងសរសៃយើងស្រឡាញ់អើយស្រឡាញ់ដោយសារវាចេះប្រាប់ទៅវាស្ដាប់ភាសាមនុស្សបានទាំងអស់ដោយសារវាទៅចេញពីមនុស្សទៅហើយអញ្ចឹងវាឆ្លាតហើយវាស្ដាប់បានទាំងអស់ប្រាប់អីក៏វាស្ដាប់បានដល់ព្រះលោកសេដ្ឋីនេះជាអ្នកមានសទ្ធាអាសារតនាព្រះបច្ចេកពុទ្ធមកទទួលផតរៀងរាល់ពេលអញ្ចឹងហើយដល់ពេលទៅនិមន្តព្រះបច្ចេកពុទ្ធតែងនាំអាកូនឆ្កែតូចហ្នឹងទៅហើយហើយដល់ទៅយូរយូរទៅសេដ្ឋី5បពិតលោកម្ចាស់ដ៏ចម្រើនថ្ងៃក្រោយបើសិនជាខ្ញុំម្ចាស់មិនបានមកនិមន្តផ្ទាល់សូមប្រើកូនខ្ញុំម្ចាស់ឲ្យមករតនាជំនួសព្រះបច្ចេកពុទ្ធថាឯណាទៅកូនតានេះអាកតុយវាក្រោយហ្នឹងហ្នឹងខ្ញុំស្រឡាញ់ដូចកូនអញ្ចឹងព្រះអង្គហើយចេះណាស់ចាំឲ្យវាមករតនាជំនួសសង្ឃឹមថាព្រះអង្គអធិស្ឋ័យមេត្តាមិនប្រកាន់ទេហើមិនអីទេដល់ថ្ងៃក្រោយសេដ្ឋីប្រើឲ្យទៅអរតនាលោកចេះណាស់ញោមរត់តែឆ្កែគេចេះធ្វើប៉ុនណាហើយយើងជាមនុស្សនឹងពេលខ្លះបាទអាត្មាថាមនុស្សខ្លះវាអត់បានស្មើសុនខៈអត់បានស្មើសត្វពជាវអត់បានស្មើអង្កែបផងអង្កែបនិយាយពីព្រះសំដែងធម៌អាអង្កែបមួយនឹងនិយាយពីអាគេអាតានោះច្រត់ជ្រើច្រត់ដាក់ពីលើចង់បាក់ខ្នងអានោះមិនខ្ចីមាត់មកវើខ្តស៊ូស្រាប់ធម៌រហូតដល់គេច្រត់ពីលើដៃខ្យល់ដៃខ្យល់ផឹងឡើងសោយសម្បត្តិទឹកឋានទេវលោកមកបជាវទាំង500ពងអារម្មណ៍ពងអាជ្រៀងញោកញាក់ញោកញាក់ពេញតែរូងភ្នំដល់លឺសម្រាប់ព្រះសំដែងធម៌ទេសនាវាព្រោះវាស្ដាប់ឲ្យស្ងាត់ឈឹងដាច់ខ្យល់ឡើងឋានលើទាំង500នាក់ទល់ថ្ងៃហ្នឹងអត់តន់ចុះមកវិញអាត្មាទៅមកទៅជួបម្សិលមិញហ្នឹងនិយាយហ្នឹងហើយដោយអំណាចនៃសេចក្តីល្អហ្នឹងឲ្យញោមមើលអញ្ចឹងយើងណាវាកុំឲ្យអន់ជាងមកមើលសត្វសំបីតែសត្វវាចេះស្ដាប់ធម៌ណាហើយសុអ្នកខៈហ្នឹងញោមវាចេះពេលវារត់ទៅតាមផ្លូវអញ្ចឹងបាទសត្វខ្លះយើងមាននិស័យមានសេចក្តីស្រឡាញ់ចំពោះវាមកវាចេះវាចេះធ្វើឲ្យយើងមានភាពកក់ក្ដៅនិងសប្បាយចិត្តជាមួយវាវាវាទៅតាមផ្លូវទៅឲ្យតែឃើញកពោតព្រៃវាធ្វើម៉េចញោមវាព្រុសវាព្រុសឲ្យរត់កវែល3 4 10ជុំអាកពោតហ្នឹងព្រុសឲ្យរត់កវែលចុះឡើងហ្នឹងកវែលទៅអីកវែលហាត់កវែលហាត់ព្រុសកវែលហាត់កវែលហាត់ព្រុសកវែលហាត់កវែលហាត់ហ្នឹងវាព្រុសហាត់ព្រុសហាត់ហ្នឹងវាជាឆ្កែបកែណាអាចមោះវាហ្នឹងតែមានសត្វមានពស់អីវាដឹងទាំងអស់ស្អីនៅកន្លែងណាថ្នាំញៀនអីតាណាក៏វាដឹងដែរចឹងវាព្រុសហាត់ព្រុសហាត់កែលោវាមានអាសត្វកាចសាហាវមកដល់ព្រះលោកដើមមកខ្លាចកែលោអាសត្វហ្នឹងវាចេញមកចឹកលោកវាព្រុសដេញអាសត្វហ្នឹងឲ្យចេញអស់ហើយចេះអូយចេះយាយហើយដល់ទៅដល់វត្តទៅវាព្រុសឲ្យសញ្ញាប្រាប់ថាកណាមកនិមន្តហើយវ៉វ៉វ៉វកណាមកនិមន្តហើយព្រះបច្ចេកពុទ្ធនេះដឹងហើយព្រោះសថីផ្ដាំហើយ ថាបើមិនបានមកកូនសថីមកអាហ្នឹងមកមែនអូមក3វោសអញ្ចឹងដឹងថាគេមុនហើយកណាមកនិមន្តហើយព្រះជ័យកពុទ្ធនោះព្រះអង្គរៀបចំស្បង់ជ័យវរជាបរិមណ្ឌលកាន់បាតចុះមកហ្នឹងហើយនិមន្តដើរតាមគេនឹងគេបែរប្រពាក់មើលមើលលោកតែរៀបចំខ្លួនហើយគេរត់វឹងទៅមុខជាងទៅអូយគេសបាយអាគេរត់ផងគេរំផងច្រៀងផងតាមផ្លូវនឹងម្នាក់គេនឹងសារវ៉ាន់ផងឡាំលាវផងនឹងគេសបាយចិត្តនឹងដល់ធ្វើដំណើរទៅចឹងទៅគេងាកមើលព្រះជ័យកពុទ្ធតិចទៅមកតន់គេអត់គេឈប់តិចទៅបើលោកដើរឆ្ងាយទៅគេបង្អង់តិចទៅលោកមកចិត្តគេទៅមុខទៀតចឹងទៅនឹងដល់ទៅដល់ផ្លូវបែកជា4ព្រះបច្ចេកពុទ្ធលោកចង់សាកមើលសូត្រអ្នកខៈនៅវិចេះប៉ុណ្ណាបាទសទ្ធិប្រើមករតនាយើងហ្នឹងលោកមុនដើរទៅផ្លូវខុសដើរទៅផ្លូវខុសហ្នឹងស្រាប់គេទៅមុខទៅស្រាប់មកសន្ទុះស្រាប់គេកលេចមកអីបាត់លោកទៅណាកលេចទៅអើទៅផ្លូវខុសហើយដៃគុណដៃគុណកុំទៅផ្លូវខុសដៃគុណរត់វឹងទៅស្ទុះខំទាញមកអាស្រែកមុនដំបូងស្រែកភូទេវោះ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 ឲ្យសញ្ញាថាដៃគុណខុសផ្លូវហើយហ្នឹងហើយដៃគុណនេះនៅដល់ទៅមុខទៀតទៅខំទាញស្វងលោកមកដើរផ្លូវត្រូវវិញលោកថាយ៉ាចេះតើណាចុះលោកមិនមែនស្គាល់ផ្លូវអីខ្ញុំលោកដើររាល់ថ្ងៃសទ្ធិមុនទៅរាល់ពេលលោកដឹងហើយប៉ុន្តែចង់សាកមើលហើយដល់ដើរទៅដល់ផ្លូវបែកជា3ម្ដងលោកទៅផ្លូវខុសទៀតទៅផ្លូវខុសទៀតទៅទាញចពោលោកដាច់អស់មួយចំហៀងនឹងទៅដល់ផ្ទះសេដ្ឋីទៅអើចាំមិនចពោព្រះអង្គមិនដាច់មួយចំហៀងអឺកូនសេដ្ឋីនឹងតថាគតចង់សាកមើលយើងចង់សាកមើលវាចេះប៉ុណ្ណាដើរផ្លូវខុសទៅគេទាញមកដើរផ្លូវត្រូវវិញលើកទី2ទី3បានដាច់អូសេដ្ឋីអាញឹមថាមិនអីទេព្រះអង្គខ្ញុំព្រះអង្គចាំថ្វាយសម្ពុតថ្មីដល់ព្រះអង្គឲ្យអ្នកបំរើដេកាត់ឲ្យថ្វាយសម្ពុតថ្មីយាយឲ្យចេះណាស់ពេលលោកពងអាឆាន់នឹងគេនៅអង្គុយសម្លក់មើលមុខលោកនឹងគេបក់កតុយវិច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 គេអាញឹមដាក់លោកនឹងនិយាយពីស្រឡាញ់លោកណាស់នឹងដោយសារលោកឆាន់ឲ្យបោះអង្គប់ជើងម្ដុំម្ដុំឲ្យគេណាណាហើយចឹងគេអាញឹមសบายចិត្តនៅមើលមុខលោកនឹងហើយទៅអរតនីគ្រប់ពេលចឹងហើយធ្វើលក្ខណៈរបៀបរបបអញ្ចឹងរហូតដេញព្រោះសត្វកាចសាហាវការពារព្រះដល់ថ្ងៃមួយព្រះបច្ចេកពុទ្ធលោកបញ្ញាប់ទៅភ្នំកន្តមៀតដើម្បីចម្រើនឈានព្រោះព្រះរហន្តលោកចូលឈានម្ដងមួយអាទិត្យអីនោះអត់អាហារអត់ចង្ហាន់មួយអាទិត្យអីនោះចាក់ចេញឈានវិញបានលោកមើលបនិស័យសត្វណាដែលគួរប្រោសព្រះរហន្តអញ្ចឹងលោកចូលឈានម្ដងមួយអាទិត្យពីរអាទិត្យអីអត់ចង្ហាន់ដល់អញ្ចឹងលោកបញ្ញាប់ទៅភ្នំកន្តមៀតដើម្បីចម្រើនឈានអត់និមន្តថ្មើរជើងទេសម័យព្រះប្រើដោយរិទ្ធទាំងអស់ញោមពិចារណាមើលដូចព្រះនៅឥណ្ឌាព្រះអង្គទៅប្រោសពពួកទេវតាទៅប្រោសគ្រុឌទៅប្រោសនាគនៅកោះស្រីលង្កាលោកទៅមិនកើតបើអត់យន្តហោះផងគឺសំដែងបដិហាទាំងអស់ញោមញ៉ាំងអធិវុទ្ធិជ្រែកដីហោះហើរទាំងអស់អស្ចារ្យណាស់ដល់អញ្ចឹងលោកញ៉ាំងអធិវុទ្ធិសំដែងបរិហាហោះវឹងទៅភ្នំកន្តមៀតទៅដល់ហោះទៅនេះសុកអ្នកខៈនេះបើឃើញលោកហោះនោះវាស្មានដល់ទៅចោលវាវាឃើញតែដើររាល់ថ្ងៃថ្ងៃហ្នឹងមិនបើហោះឡើងលើវាសត្វទេរិឆានគិតគំនិតវាខ្លីអោលោកទៅចោលអញហើយលោកលែងមកជួបអញហើយហេតុអីបានដេចគុណទៅចោលខ្ញុំដេចគុណវាព្រុសនោះព្រុសវាឲ្យសញ្ញាថាកុំទៅចោលវាកុំទៅចោលវាវាស្រឡាញ់លោកអីយាយណានឹងស្រឡាញ់លោកដល់ស្រែកខ្លាំងទៅខ្លាំងទៅបែកទ្រូងស្ដេចខ្យល់ស្លាប់ទៅបែកទ្រូងស្លាប់ភ្លាមទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកទេវបុត្រនឹងនាមប្រកាសហៅតខោសកៈទេវបុត្រនិយាយពីសំឡេងអស់តោះគ្រាន់តែខ្សឹបប្រាប់ប្រពន្ធប្រាប់ទេបតិតាស្រីស្រីអ្នកបំរើហ្នឹងគ្រាន់តែខ្សឹបលឺអស់អាលីង6ឋានគ្រាន់តែខ្សឹបឯងគេលឺទាំងអស់នឹងសំឡេងវាអស់ចាអញ្ចឹងដោយសារប្រើសំឡេងធ្វើប៉ុននោះអញ្ចឹងអាចារ្យខ្លះថាសំឡេងកណាមិនសូវព្រោះទេអត់ហ៊ានអរតនីដេចគុណនេះកុំទៅខ្លាចចុះសំឡេងសោកអ្នកខៈហ្នឹងមានព្រោះស្អីយីឃើញហ៎ដល់តែបានផលមកវាព្រោះអញ្ចឹងកុំខ្មាស់សូត្រទៅញោមអរតនីធរម្នាក់ម្នាក់ចេះអរតនីធរហ្នឹងដោយសារតាមព្រំព្រំពេលដែលព្រះអង្គត្រាស់ដឹងឡើងដំបូងព្រំមិនសមព្រះសម្ដែងធរហើយដល់ព្រះសម្មាសម្ពុទ្ធគិតតែធររបស់ព្រះគ្រាន់តែស្វែងរកមកកធរហ្នឹងរាប់ម៉ឺនអសង្ខ័យសម្រាប់រាប់សែនជាតិហើយបើឲ្យព្រះអង្គសម្ដែងទៅទេទៅទេមិនសមបើអញ្ចឹងត្រល់រតនីព្រះអង្គឲ្យព្រះអង្គសម្ដែងបានយើងកើតការរតនីធរហ្នឹងគឺដើម្បីគោរពឲ្យតម្លៃធររបស់ព្រះដែលមានពភាមិនចេះតែសម្ដែងទេតើគេអរតនីគេជ្រះថ្លាចង់ស្ដាប់បានលោកសម្ដែងនឹងហើយកាលណាសម្ដែងទៅគេអត់ជ្រះថ្លាគេចង់ស្ដាប់លោកអ្នកសម្ដែងត្រូវទោសទៀតចឹងញោមមើលសូម្បីតែសុអ្នកខៈហ្នឹងក៏គេចេះធ្វើបន់ចឹងយើងសប្បាយចិត្តទៅយើងបានធ្វើបន់ឲ្យគាត់ជួនកាលយើងឲ្យញឹមរីករាយទៅឈប់កើតទុកយើងសប្បាយចិត្តថាគាត់បានទៅកន្លែងល្អហើយរួចពីថេតិរិឆានហ្នឹងដោយទៅកន្លែងល្អដោយសារយើងកំពុងតែបានចម្រើនសេចក្តីល្អឲ្យគេហើយសប្បាយចិត្តថាគាត់ជាញាតិរបស់យើងមិនដឹងថាជាអ្វីនឹងយើងប៉ាពីអតីតជាតិបានយើងមានមโนគឺសេចក្តីមេត្តាអាណិតស្រឡាញ់ចំពោះគាត់ហ្នឹងចឹងយើងបានសប្បាយចិត្តបានជាឧបនិស្ស័យជាញាតិនឹងគ្នាហើយ ហើយយើងបានសบายចិត្តដែលយើងបានចម្រើនសេចក្តីល្អឲ្យគាត់អញ្ចឹងប្រកាសថាគាត់ចុតិបរិសន្ធិមិនមកកើតក្នុងអបាយភូមិ4ទៀតទេគាត់នឹងទៅកើតក្នុងកំណើតមួយដែលសមគួរគប្បីអាស្រ័យដោយសារបញ្ញនិធិរបស់យើងអាស្រ័យដោយសារសេចក្តីល្អរបស់គាត់ការដែលនៅរស់នឹងជួនកាលយើងដាក់បាតលោកគ្នាមកអង្គុយក្បែរនឹងស្ដាប់ធម៌ដែរក៏មានជាឧបនិស្ស័យរបស់គេគេសន្សំសាងទៅគេរួចពីតិរិឆានបានទៅកន្លែងល្អទៅយើងគួរសប្បាយចិត្តប៉ុន្តែមែនថាអញ្ចឹងទៅស្រាប់តែញោមញោមខ្លះលេងទៅសម្លាប់សត្វទៅថាឲ្យគ្នាឡើងឋានសួគ៌អាហ្នឹងខុសវិញថាឆាប់បានឡើងឋានសួគ៌ដោយអាត្មាទេថាគ្នាស្លាប់ទៅបានទៅកន្លែងល្អស្រាប់ឯងទៅដល់ផ្ទះវិញមើលសត្វមើលឆ្កែមើលឆ្មាសម្លាប់ចោលល្អឲ្យគ្នាឡើងឋានសួគ៌អាហ្នឹងខុសសម័យព្រះមានព្រះអង្គសម្ដែងក្នុងព្រះសតន្តបិដកនិយាយអំពីតកូលពួកព្រាមហ្នឹងគឺដឹងតែមួយឆ្នាំយកសត្វ500ក្បាលមកកាត់កចោលដើម្បីបញ្ជូននេះឡើងឋានសួគ៌មកហើយព្រះព្រះអង្គលោកទូមានណារឿងហ្នឹងប៉ុន្តែមើលទៅដូចវែងហើយញោមដូចមិនបាច់ទៅទៀតទេណាអើបើលើករឿងហ្នឹងដូចវែងទៀតណាព្រាមគេមានជំនឿថាមួយម៉ាត់ទៀតចុះចឹងព្រាមហ្នឹងគេមានជំនឿថាយកសត្វហ្នឹងមកហើយអាលកគ្នាឲ្យស្លាប់ទៅដើម្បីឆាប់គ្នាបានរួចពីអតិរឆានហ្នឹងទៅឋានសួគ៌គេមានជំនឿអញ្ចឹងហើយអាគេអ្នកបញ្ជូនសត្វហ្នឹងឡើងឋានសួគ៌គេហ្នឹងក៏បានប៉ុនដែរបានថ្ងៃមួយញោមគេទៅសុំសិទ្ធិអនុញ្ញាតពីព្រះរាជាអបភេហ្នឹងវាអត់គ្រប់500ក្បាលដល់អញ្ចឹងมันត្រូវដើរប្រមូលគោពីអ្នកស្រុកហើយដល់ទៅប្រមូលវាចាស់ចំប៉ះចំគោតាមម្នាក់ហ្នឹងដែលគាត់ចិញ្ចឹមជីវិតបានព្រោះអាស្រ័យគោគាត់ហ្នឹងហើយដល់ឡាអត់គោហ្នឹងគាត់ថាមិនដឹងបានអីដឹកតំណែងដឹកអទេសល័យរស៊ីលក់ដូរអីកើតបើមានតែគោពីរហ្នឹងគេយកទៅសម្លាប់ទៅហើយមិនដឹងបានអីហើយទៅតវ៉ាមិនបើគេសុំសិទ្ធិពីច្បាប់ពីព្រះរាជាទៅហើយពួកព្រាមមានអំណាចណាជំនាន់ព្រះដល់អញ្ចឹងមិនដឹងមានអីតវ៉ាគេទៅទូលព្រះសម្មាសម្ពុទ្ធរត់តតិតតតិតទៅដល់វត្តបបិទ្ធនឹងព្រះអង្គได้ចម្រើនព្រះអង្គហើយព្រះអង្គជួយទូបង្គំផងយំសសិសស្រៈបានព្រះសម្មាសម្ពុទ្ធមនីព្រាមមានរឿងអីបងហើយខ្ញុំព្រះអង្គមានតកោពីរនឹងសម្រាប់ចិញ្ចឹមជីវិតឥឡូវពួកព្រាមនឹងគេប្រមូលយកទៅបហាជីវិតអស់ហើយព្រះអង្គជួយផងខ្ញុំព្រះអង្គបើអត់គោនឹងមិនអាចចិញ្ចឹមជីវិតបានទេសម្រាប់ដឹកលីសែងនឹងតំណែងរបស់ខ្ញុំព្រះអង្គនឹងរស់បានអាស្រ័យគោពីរនឹងឥឡូវគេយកទៅហើយបានព្រះសម្មាសម្ពុទ្ធតែមិនអីទេព្រាមចាំមើលតថាគតសាកទៅមើលមិនដឹងថាប្រុសបានមិនបានទេចឹងព្រះអង្គក្រងស្បង់ជាពោជាបរិមណ្ឌលសម្ដែងបរិហាញ៉ាំងអធិវុទ្ធិហោះវឹងដឹកដៃព្រាមទៅទៅដល់ខ្លោងទ្វារពុកព្រាមដែលកំពុងរៀបចំកម្មវិធីបូជាយ៉ាញ់ហ្នឹងហីយេបពែក្តីគោក្តីគេយកមកដាក់គេក្រៀកកហ្នឹងជាប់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 ឲ្យហើយអស់ហើយអាពេជ្ជឃាតគេនោះគឺសំលៀងសបឹកកបិតឲ្យមុតហើយឡងសភ្លឹងយំសំលៀងឲ្យហើយហើយគេមានជំនឿមួយទៀតថាកាលណាកាត់សัตว์នឹងបើមកកបិតសัตว์នឹងអត់ដាច់កធ្លាក់ដល់ដីមានន័យថាសัตว์នឹងនៅមានកម្មអត់ទាន់បានឡើងឋានសួគ៌តោះម៉ាំងទៅដាច់ធ្លាក់ក្បាលនៅដីអានឹងបានសัตว์នឹងវាបានឡើងឋានសួគ៌នោះជំនឿមិនដឹងជាមកពីណាយីបងហ្នឹងទៅអញ្ចឹងទៅដល់អញ្ចឹងគេយកសัตว์ទាំងអស់នឹងមកក្រៀកកជាប់អស់ត្រៀមមកហើយហើយអាពេជ្ជឃាតគេនោះគេសំលៀងកបិតគេហើយអស់ដល់អញ្ចឹងព្រះទៅដល់ខ្លោងទ្វារស្រាប់តែគេកលេចឃើញសមណៈគេស្រែកហេអាអាកកូនចៅដេញនាំគ្នាដេញដេញសមណៈចេញកុំឲ្យចូលចង្រៃណាពួកអាតងោលពួកអាសមណៈហ្នឹងកុំកុំឲ្យចូលគេមិនได้ជ្រះថ្លាអីយាយគេថាអញ្ចឹងកុំឲ្យចូលកុំឲ្យអាសមណៈតងោលចូលកុំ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 ឲ្យចូលយាយឲ្យកូនចៅគេរត់ស្ទុះទៅទៅដេញទៅដល់មានចូលចិត្តព្រះបានឯណាព្រះអង្គញ៉ាំងអធិវុទ្ធិឧបមាដូចខ្យល់គួចទលីអញ្ចឹងខ្ញុំណាអាខ្យល់ពេលដែលមានខ្យល់មកវាគួចទលីផាត់ចេញពីពីអត់អត់អាចអត់អត់អាចចូលមកក្បែរបានអញ្ចឹងវាផាត់ចេញទាំងអស់ផាត់ចេញពីលើផ្លូវដូចយើងផ្លុំអញ្ចឹងអ្នកទាំងអស់ហ្នឹងគ្រាន់តែចូលទៅព្រះអង្គញ៉ាំងអធិវុទ្ធិធ្វើឲ្យអ្នកទាំងអស់ហ្នឹងញែកចេញទាំងអស់អត់មានអាណានៅក្បែរព្រះកើតព្រះអង្គនិមន្តដើររហូតដល់មុខព្រាមមេគេពងអង្គុយលើកៅអីនៅលើនោះបានព្រាមថាយីចង់ខ្លាចអំណាចតថាព្រះសម្មាសម្ពុទ្ធដែរហើយចឹងសួរទីបុគ្គលនេះក៏រឹតខ្លាំងអីខ្លាំងម្លេះកូនចៅអញគ្មានអាណាចូលក្បែរបានបីដូចធលីហើយដល់ឲ្យចឹងទៅគេសួរលោកឯងមករកស្អីគេមិនជ្រះថ្លាគេសួរចឹងអើតថាគតមកនឹងចេះមកចង់មកចូលរួមក្នុងពិធីរបស់ព្រាមនឹងតើពិធីនឹងគេប្រពដើមបីអេចូលរួមស្អីសាសនាយើងផ្សេងគ្នាវណ្ណៈយើងផ្សេងគ្នាមិនដូចគ្នាទេព្រះថាមនាលព្រាមអ្វីទៅជាវណ្ណៈវណ្ណៈយើងជាព្រាមវណ្ណៈអ្នកឯងវណ្ណៈជាស្មោមគេនិយាយសមណៈសាសនាព្រះសម្មាសម្ពុទ្ធនឹងគេនិយាយតែស្មោមស្មោមទេវណ្ណៈអ្នកឯងជាវណ្ណៈស្មោមមានន័យចុះបើត្រូវដើរបានបាតសុំហ៎អញ្ចឹងគេថាវណ្ណៈអ្នកឯងជាវណ្ណៈស្មោមជាសមណៈវណ្ណៈយើងជាវណ្ណៈព្រាមអញ្ចឹងវណ្ណៈព្រាមសម័យព្រះនៅឥណ្ឌាគឺមានមានតម្លៃហ៎ ពួកវណ្ណៈព្រាមហ្នឹងសំបីតែស្ដេចក៏ឲ្យតម្លៃពួកហ្នឹងដែរហើយដល់ឲ្យចឹងទៅគេថាចង់និយាយតែសម្ព្រះសម្មាសម្ពុទ្ធនិងសមណៈហ្នឹងដូចថាវាទៀបថោកសម្រាប់គេណាហ្នឹងគេថាវណ្ណៈយើងជាវណ្ណៈព្រាមវណ្ណៈអ្នកឯងជាវណ្ណៈស្មោមវណ្ណៈយើងអត់ដូចគ្នាអ្នកឯងមិនអាចចូលមកកន្លែងហ្នឹងបានបានព្រះសម្មាសម្ពុទ្ធធម្មនាលព្រាមតែតថាគតមើលទៅដូចជាអត់មានឃើញវណ្ណៈផ្សេងគ្នាផងវណ្ណៈដូចតែដូចគ្នាហេមិនដូចគ្នាមិនក៏ដូចគ្នាផ្សេងគ្នាយើងព្រាមឯងសមណៈទេព្រាមតថាគតមើលឃើញដូចយើងមានវណ្ណៈតែមួយមានន័យថាយើងមកទៅទេទៅទៅទេដូចគ្នាទោះបីឯងជាស្ដេចផែនដីជានាម៉ឺនជាកហបតីជារាជសាមញ្ញក៏មកទៅទេក៏ដាច់ខ្យល់ទៅវិញទៅទេដូចគ្នាចឹងតថាគតមើលឃើញវណ្ណៈតែមួយគឺមកទៅទេទៅទៅទេព្រាមថាយីមួយយ៉ាងដែរវ៉ៃកើតមកទៅទេដាច់ខ្យល់ទៅវិញទៅទេអាឯងជាស្ដេចផែនដីក៏នៅតែកើតមកទៅទេគ្មានស្ដេចណាមួយកើតមកកាន់លីអូមកតាមបើអញ្ចឹងគឺកើតមកទៅទេដាច់ខ្យល់ទៅវិញទៅទៅទេដូចគ្នាអាឯងជាស្ដេចក៏នៅតែទៅទៅទេគ្មានយករាជវណ្ណៈបលាំងយកវណ្ណៈយកយុស័កយកទ្រព្យទៅតាមបើអញ្ចឹងដាច់ខ្យល់ទៅទេកើតមកទៅទេអឺមួយយ៉ាងដែរហើយចុះឯងមករកស្អីឥឡូវហ្នឹងគេសួរព្រះអញ្ចឹងទេតថាគតចង់មកសួរព្រាមថាតើព្រាមប្រពកម្មវិធីត្រូវយកសត្វទាំងអស់ហ្នឹងមកបូជាហ្នឹងដើម្បីអីអឺយើងប្រាប់អ្នកឯងតិចចុះសាសនាយើងមានលំអានតាំងពីសម័យបុរាណមកដោយយើងមានជំនឿជឿជាក់ថាសត្វទាំងអស់នេះគឺជាសត្វដែលមានកម្មចឹងយើងទៅលៀងជំរះកម្មរបស់សត្វទាំងអស់ហ្នឹងដោយយកគ្នាមកលៀងកម្មគឺមានន័យថាយកសម្លាប់លៀងកម្មពីសត្វតិរិឆានឲ្យឡើងទៅឋានសួគ៌លែងនៅជាតតិរិឆានវេទនានឹងព្រោះយើងអាណិតស្រឡាញ់សត្វទាំងអស់ហ្នឹងបានត្រូវយកគ្នាមកលៀងកម្មលៀងបាបគេចាប់ថានៅតិរិឆានហ្នឹងវាមានបាបវាត្រូវហើយតិរិឆានហ្នឹងវាសិនអ្នកបាបធ្ងន់ដែរបានមកហ្នឹងនោះសិតតែពីមុនមកមោហៈអវិជ្ជាល្ងិតល្ងងខ្លៅអត់ស្គាល់ម៉ែស្គាល់ឪហើយបានគេឲ្យមកតិរិឆានវាត្រូវហើយប៉ុន្តែអាខុសគឺខុសនៅត្រង់យកគេមកលៀងបាបនេះសាសនាផ្សេងផ្សេងមានច្រើនអណែកគោរពពោះវែកគោរពសត្វព្រៃងូតទឹកលៀងបាបប្រជ្រះចង្រៃអាំងភ្លើងហាលថ្ងៃឲ្យស្ងួតកលេសព្រះម៉ែទេវីរៀបគ្រប់កន្លែងគោរពកោតក្រែងជាងព្រះពិសេសរៀបចំពិធីអត់ហ៊ានប្រហែសកូនចៅចាំចេះតបញ្ញាម៉ែឪអាចែលក៏បួសស្រាតអាក្រាតអត់ខ្មាស់គេគោរពណាស់រហូតដល់នៅតើធម៌វិន័យលៃដូចម្ដេចទៅរឿងរ៉ាវស្រូវកើតជាបន្តនោះមានន័យថាសាសនាផ្សេងផ្សេងមានច្រើនអាវែកអាណែកអាខ្លះគោរពពោះវែកអាខ្លះគោរពកបីអាខ្លះងូតទឹកលៀងបាបដោយអាគាត់នឹងអញ្ចឹងទៅយកគេមកលៀងបាបអាម៉េចធ្វើមើលដូចដុសក្អែលអាម៉េចកើតបើអត់មានហេតុមិនកើតចេញជាផលនឹងអាតិចទៀតព្រះលោកពយល់បានគេថាមកពីអាណិតស្រឡាញ់សត្វទាំងអស់នឹងចឹងចង់យកសត្វទាំងអស់នឹងមកលៀងបាបគ្នាគ្នាបានឡើងឋានសួគ៌ឲ្យឈប់នៅជាតិរិឆានអើបានព្រះសួរថាអូអញ្ចឹងមកពីព្រាមអាណិតស្រឡាញ់សត្វទាំងអស់ហ្នឹងទើបត្រូវបញ្ជូនគ្នាទៅឋានសួគ៌អញ្ចឹងណោះហ្នឹងហើយយើងអាណិតយើងស្រឡាញ់ហើយបានយើងធ្វើពិធីហ្នឹងអើចឹងអញ្ចឹងព្រាមមានកូនទេព្រះសម្មាសម្ពុទ្ធសួរយើងមានកូនស្រីពីរប្រុសមួយហើយព្រាមមានប្រពន្ធទេមានហើយចុះព្រាមស្រឡាញ់ប្រពន្ធកូនព្រាមទេស្រឡាញ់អីមិនសួរអញ្ចឹងហើយចុះបើព្រាមមកសត្វទាំង500ក្បាលហ្នឹងតើព្រាមស្រឡាញ់ប្រពន្ធកូនព្រាមជាងសត្វឬក៏ស្រឡាញ់សត្វហ្នឹងជាងប្រពន្ធកូនព្រាមបានព្រាមទៅព្រះអង្គហើយអុយព្រះអង្គឯងមិនមកព្រាមប្រពន្ធកូនខ្ញុំព្រះអង្គទៅសត្វតិរិឆានខ្ញុំព្រះអង្គស្រឡាញ់ប្រពន្ធកូនខ្ញុំព្រះអង្គជាងបានព្រះសម្មាសម្ពុទ្ធអើបើអញ្ចឹងតថាគតស្ដាប់មើលទៅថាព្រាមស្រឡាញ់ប្រពន្ធកូនព្រាមជាងហើយមិញតថាគតសួរតហេតុអីបានត្រូវយកសត្វទាំងអស់នឹងមកបូជាមកបហាជីវិតបញ្ជូនឡើងឋានសួគ៌ព្រាមថាមកពីសាសនាព្រាមមកពីព្រាមនឹងស្រឡាញ់អាណិតសត្វទាំងអស់ហ្នឹងបានតែត្រូវយកគ្នាមកបញ្ជូនឡើងឋានសួគ៌ប៉ុន្តែតថាគតសួរទៅគឺព្រាមស្រឡាញ់ប្រពន្ធកូនព្រាមជាងសត្វទាំងអស់ហ្នឹងបើអញ្ចឹងអាចេះប្រាប់ពេជ្ជឃាតថាទុកសត្វទាំងអស់ហ្នឹងមកដុំសិនយកប្រពន្ធកូនព្រាមទៅចូលក្នុងបង្កងអញ្ចឹងហើយអាលកប្រពន្ធកូនព្រាមមកឡើងឋានសួគ៌សិនមុនសត្វហ្នឹងពីព្រោះព្រាមស្រឡាញ់ប្រពន្ធកូនព្រាមជាងសត្វហ្នឹងទៅទៀតបើអញ្ចឹងបញ្ជូនប្រពន្ធកូនព្រាមមកឡើងឋានសួគ៌មុនសត្វហ្នឹងសិនកុំអាបញ្ជូនសត្វហ្នឹងឡើងឋានសួគ៌យាយហើយគ្រាន់តែព្រះថាប៉ុណ្ណឹងលុតជង្គង់ក្រឹបព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គដើរខុសយកពេញមួយជីវិតហើយព្រះអង្គប្រពន្ធកូនខ្ញុំព្រះអង្គខ្ញុំព្រះអង្គស្រឡាញ់ស្មើដោយកែវភ្នែកខ្ញុំព្រះអង្គអត់បែរបានគិតថាចង់បញ្ជូនប្រពន្ធកូនខ្ញុំព្រះអង្គឡើងឋានសួគ៌ផងខ្ញុំព្រះអង្គខ្លាចបាត់បង់ជីវិតខ្លាចព្រាត់ប្រាសប្រពន្ធកូនខ្ញុំព្រះអង្គអញ្ចឹងខ្ញុំព្រះអង្គយកគេមកកាត់ក្បាលរាល់ថ្ងៃខ្ញុំព្រះអង្គមិនដែលសួរគេថាគេចង់ឡើងឋានសួគ៌ឯអត់សោះហើយឯងមិនដែលគិតថាគេខ្លាចបាត់បង់ជីវិតខ្លាចព្រាត់ប្រាសបងប្អូនកូនចៅគេសោះបានព្រះសម្មាសម្ពុទ្ធមានឱកាសព្រះអង្គសម្ដែងធម៌ទេសនាឲ្យស្ដាប់យាយហើយតាំងពេជ្ជឃាតតាំងកូនចៅវាមកប្រមាណទាំងអស់កូនចៅព្រាមប្រពន្ធព្រាមមកអង្គុយស្ដាប់ធម៌ព្រះទាំងអស់ព្រះសម្ដែងតែមនាលព្រាម រឿងក្នុងលោកនេះបតលមានហេតុបានកើតចេញជាផលឧបមាហាក់បីដូចជាព្រាមចង់បានផ្លែដូងហូបតលព្រាមយកផ្លែដូងទៅដាក់នៅដីសិនបាន5ឆ្នាំក្រោយព្រាមបានផ្លែហូបមិនមែនសុកសុកព្រាមចង់បានផ្លែហូបហើយទៅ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 ថ្វាយគុំឬក៏ទៅអង្វរកឬក៏ទៅធ្វើអីមួយឲ្យកើតចេញជាផ្លែទេតលហេតុគឺព្រាមយកផ្លែដូងទៅដាក់នៅដីសិនចឹងព្រាមចង់ឲ្យគេឡើងឋានសួគ៌តលព្រាមដឹកនាំគេឲ្យធ្វើហេតុស្អីមួយជាកុសលសិនទើបបានបុណ្យបានកុសលជាផលមកបាននាំឲ្យគេទៅកន្លែងល្អកើតឧបមាដូចព្រាមចង់បានផ្លែដូងហូបទៅតលនាំគេទៅដាំដូងនៅដីសិនបានផ្លែចេញពីដូងដែលយើងដាំហ្នឹងមានន័យថាអ្វីគ្រប់យ៉ាងវាកើតពីហេតុទើបមានផលមិនមែនសុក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 ទៅនាំគេឲ្យកើតផលដែលអត់មានហេតុទេព្រះសម្ដែងធម៌ទេសនាច្រើនណាស់យាយអាត្មាមិនបាច់លើកទៀតទេដល់តែស្ដាប់ធម៌ទេសនាព្រះទៅជ្រះថ្លាញោមមកបួសទាំងអស់ទាំងប្រុសទាំងស្រីនឹងបួសទាំងអស់សម្រេចគុណធម៌រៀងរៀងខ្លួនអ្នកខ្លះសោតាសកតិអនាគាទៅតាមឧបនិស្ស័យនិងពូជរបស់គេសន្សំពីមុនមកអញ្ចឹងសរុបមកមិនសរុបលើករឿងហ្នឹងមិញហ្នឹងវាចូលថាកែងលោស្ដាប់ច្រឡំថាឲ្យតែសត្វស្លាប់ទៅឡើងឋានសួគ៌អញ្ចឹងឯងគិតគូទៅដល់ផ្ទះវិញទៅរកសម្លាប់សត្វឲ្យឡើងឋានសួគ៌ដែរអាហ្នឹងវាទៅដូចសាសនាព្រាហ្មណ៍ហ្នឹងវាខុសទៅវិញហើយប៉ុន្តែអើបើគ្នាស្លាប់ទៅតាមដំណើរគ្នាអញ្ចឹងហើយយើងធ្វើសេចក្តីល្អឲ្យគ្នាអាហ្នឹងត្រូវបើអញ្ចឹងយើងសប្បាយចិត្តទៅគាត់នឹងទៅកន្លែងល្អដោយអំណាចបុណ្យកុសលរបស់យើងអញ្ចឹងប៉ុណ្ណឹងចុះមិនវែងញោម1ម៉ោងអាត្មាថាទេតែកន្លះម៉ោងឥឡូវ1ម៉ោងល្មមហើយចេញពីហ្នឹងត្រូវទៅម៉ោង2ហ្នឹងនៅបែកចានហើយចេញពីបែកចានអង្គស្នួលហ្នឹងទៅខាងកពតនោះទៀតអញ្ចឹងនៅពីរកន្លែងទៀតមិញហ្នឹងវាយឺតដោយសារឡៃតែបង្រៀនក្មេងតាមអនឡាញហ្នឹងពីព្រោះរដ្ឋគេបិទសាលាអញ្ចឹងសកលហ្នឹងគេគោលការណ៍គេថាបិទក៏ដោយក៏យើងនៅបង្រៀនតាមអនឡាញហ្នឹងក៏បង្រៀននៅតាមអនឡាញហ្នឹងទៅប៉ុន្តែវាស្រួលដែរវាមិនបានឈរដូចយើងនៅសាលានៅសាលាណាអាត្មាឈរតាំងពីព្រឹកដល់ថ្ងៃអញ្ចឹងថ្ងៃឡើងដើរកម្មវិធីទៀតកដាលយប់បានចូលដល់វត្តប្រើកម្លាំងខ្លួនឯងរាល់ថ្ងៃនោះប្រើចង់លើសកម្លាំងហ្នឹងខ្ញុំប៉ុន្តែចេះតែប្រឹងទៅព្រោះតន់នៅប្រឹងកើតក្រៃលំ100ឆ្នាំទៀតដើរសំដែងធម៌ឲ្យញោមស្ដាប់មិនកើតទៅវាអត់បានសំដែងអញ្ចឹងសំដែងឲ្យហើយទៅព្រោះឥឡូវហ្នឹងមនុស្សម្នាក់ម្នាក់រស់មិនវែងទេញោមអាត្មាអីហ្នឹងដូចជាគិតថាខ្លួនឯងមិនវែងប្រហែលទេឥឡូវតែយកតែ100ទៀតបានអនុមោទនាហេតុអីបានសត្វលោកចូលចិត្តប្រព្រឹត្តទៅនៅបញ្ញកម្មមួយហ្នឹងដោយសារដូចម៉ានិយាយអញ្ចឹងគឺម្នាក់ម្នាក់ទាំងមនុស្សទាំងសត្វគឺយើងរស់នៅសុខស្រួលទៅបានអាកាយកសុខហ្នឹងកើតឡើងទៅបានគឺអាស្រ័យដោយសារបច្ច័យ4ហ្នឹងហើយបច្ចុប្បន្នហ្នឹងណាជ័យវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈនឹងលោកអាសាទេសណាបាយទឹកនំចំណីត្រីសាច់សម្ពុតអាវស្លៀកពាក់ថ្នាំសង្កូវជាបារោគផ្ទះសម្បែងជ្រកកោនយើងដឹងត្រឹមតែថាលោកីយៈហ្នឹងគឺយើងរស់នៅអាស្រ័យដោយសារបច្ច័យ4ហ្នឹងប៉ិនយើងភ្លេចគិតថាក្រោយពីចប់រឿងលោកីយៈហ្នឹងទៅយើងនៅមានរឿងបន្តទៀតនៅក្នុងវត្តដាក់ហ្នឹងដោយយើងត្រូវបន្តទៅលោកកតរៈខាងមុខមួយទៀតដែលវាវិលនៅក្នុងភព3នេះណាកុសលកម្មអកុសលកម្មវាជំរុញយើងទៅកាមភពខ្លះទៅរូបភពខ្លះទៅអរូបភពខ្លះវាត្រូវវិលបន្តផុតពីជាតិហ្នឹងវិលទៅមុខទៀតបើអញ្ចឹងបច្ចុប្បន្នហ្នឹងជាតិហ្នឹងម្នាក់ម្នាក់រស់នៅត្រូវអាស្រ័យបច្ច័យ4ហ្នឹងត្រូវនាំគ្នាចម្រើនគុណធម៌និងសេចក្តីល្អឲ្យគ្រប់ទាំង4នឹងដូចគ្នាដើម្បីចម្រើននិងបន្តទៅកាន់លោកមួយទៀតហើយកាយយើងដើម្បីឲ្យបានសេចក្តីសុខផ្នែកផ្លូវកាយនឹងទៅបានគឺអាស្រ័យដោយសារបច្ច័យ4ប៉ុន្តែកាយដើម្បីឲ្យវាស្ងប់ទៅបានក៏មានធម៌ក្នុងការហាត់ពុតលត់ដំកាយយើងដូចគ្នាឧបមាថាកាយយើងបិទបាំងក្តៅត្រជាក់មូសរបោមខ្យល់សัตว์តូចសัตว์ធំប៉ះពៀតាមផ្លូវកាយយើងកុំឲ្យវាទុក្ខវេទនាកើតឡើងតាមផ្លូវកាយយើងត្រូវមានសពុតអាវស្លៀកពាក់គ្របដណ្ដប់បើអញ្ចឹងផ្លូវធម៌បានដល់អីដែរសម្រាប់លោកកតរៈខាងមុខដើម្បីឲ្យកាយយើងវិវេកចិត្តវិវេកវាកើតឡើងដើម្បីឲ្យកាយនឹងវាដល់ព្រមនៅសេចក្តីសុខដើម្បីឲ្យកាយនឹងវាប្រាសចាកទៅនៅអកុសលនិយាយឲ្យងាយស្រាប់អាកាយបច្ចុប្បន្នដើម្បីឲ្យវាសុខបន្តស្លៀកពាក់គ្របដណ្ដប់ចឹងបរៈលោកខាងមុខដើម្បីកុំឲ្យកាយនឹងវាប្រឡាក់ដោយបាបវាតើយើងម្នាក់ម្នាក់យកសិលមកស្លៀកមកគ្របដណ្ដប់ដូចគ្នាជ័យវរៈបានដល់សពុតអាវស្លៀកពាក់បច្ចុប្បន្នបើអញ្ចឹងដើម្បីឲ្យកាយស្អាតតើមានសពុតស្លៀកអាវពាក់អញ្ចឹងដល់ដើម្បីឲ្យកាយនឹងវាប្រាសចាកទៅនៅអកុសលវាតើឲ្យយើងនាំគ្នាយកសិលមកស្លៀកពាក់ទាំងអស់គ្នាយកសិក្ខាបទយកមកគ្របដណ្ដប់ខ្លួនយើងទាំងអស់គ្នាហ្នឹងព្រោះសិក្ខាបទនេះជាវិន័យសម្រាប់ហាត់ពុតលត់ដំអប់រំកាយវាចាយចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងកុសលនឹងចម្រើនទៅនៅក្នុងកុសលចម្រះទៅនៅអកុសលតែណាមានសិក្ខាបទនៅនឹងស្អាតកាយកាយកម្ម3តែណាមានសិក្ខាបទនៅនឹងស្អាតចិត្តអវិជ័យណាវិជ័យកម្ម4មុសាវាទបិសនវេចាបរុសវេចាសម្ភៈបលាបៈនៅនឹងលែងមានណាកាយកម្មបាណាអតនីកាមេនៅនឹងលែងមានណាឃើញទេចឹងយើងយើងយើងយកសិលមកក្របដណ្ដប់ខ្លួនយើងដែរកុំឲ្យស្លៀកតែសពុតបច្ចុប្បន្នហ្នឹងណា ពាក់តាអាវស្លៀកតែសពុតក៏វាអត់ល្អដែរវាល្អតែរូបរាងកាយប៉ុន្តែអាតលោកខាងមុខនោះវាអត់មានអីជាសរណៈចឹងត្រូវនាំគ្នាយកសិក្ខាបទមកគ្របដណ្ដប់មកស្លៀកពាក់ណាផ្លូវលោកប្រៀបនឹងផ្លូវធម៌បច្ចុប្បន្ននេះបច្ចុប្បន្នចង់បានសេចក្តីសុខមានជ័យវរៈហើយដើម្បីឲ្យកាយយើងវាស្អាតយើងត្រូវគ្របដណ្ដប់ដោយសិក្ខាបទគឺមានសិលមានសិក្ខាបទក្នុងខ្លួនដល់បច្ចុប្បន្នយើងអាចធ្វើឲ្យកាយយើងនឹងប្រព្រឹត្តទៅបានមានកម្លាំងទៅកើតបើតមានថតទៅយាយអីចុចមកតាអាត្មាទៅថតយាយអឺបច្ចុប្បន្នហ្នឹងបណ្ឌបាតយើងធ្វើឲ្យកាយយើងមានកម្លាំងទៅកើតតើយើងមានបណ្ឌបាតណាសម្រាប់ញ៉ាំងជីវតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅកើតបើតើយើងមានអាហារសម្រាប់ធ្វើឲ្យកាយនឹងអាចញ៉ាំងនឹងប្រព្រឹត្តទៅនឹងដំណើរការទៅកើតចឹងដើម្បីឲ្យខ្លួនយើងណាមានពូជនៃអាហារនឹងបន្តទៅមុខទៀតកុំឲ្យវាខ្វះបើតើយើងមានទានអ្នកចាកៈបងមើលម៉ែនិយាយដល់ខ្លីបច្ចុប្បន្នមានជ័យវរៈសម្រាប់គ្របដណ្ដប់រាងកាយយើងឲ្យវាល្អបើតើយើងណាមានសម្ពុតអាវស្លៀកពាក់សម្រាប់ប្រាក់លោកខាងមុខត្រូវមានសិលសិក្ខាបទមកគ្របដណ្ដប់បច្ចុប្បន្នរស់នៅអាស្រ័យដោយអាហារចឹងប្រាក់លោកខាងមុខត្រូវមានទានអ្នកនិចាកៈបច្ចុប្បន្នត្រូវមានសេនាសនៈផ្ទះសម្បែងសម្រាប់ជ្រកកោនចឹងទៅប្រាក់លោកខាងមុខត្រូវមានសមាធិភាវនាសម្រាប់ក្របកាយឲ្យទៅជាកាយវិវេកចិត្តឲ្យទៅជាចិត្តវិវេកទៅបាននឹងកាយស្ងប់ចិត្តស្ងប់កើតបស្សទ្ធិបាមោចៈបៃតិទៅកើតបើតើយើងបានបាពលត្រូវបានបដិបត្តិពលត្រូវអញ្ចឹងសេនាសនៈឧបមាបីដូចជាសមាធិភាវនាដល់គិលានអភេសជ្ជៈថ្នាំសង្កូវជាបារោគឧបមាបីដូចជាបញ្ញាសមាទិដ្ឋិបញ្ញាជាទីបំផុតនៃធម៌ណាដែលព្រះអង្គសម្ដែងតែសិលសមាធិបញ្ញាបញ្ញានឹងគឺជាបទខាងចុងសិលជាលំអបទខាងដើមសមាធិភាវនាជាលំអបទកណ្ដាលហើយបញ្ញានឹងវាជាលំអបទចុងណាទាំងលោកីយបញ្ញាក្តីលោកតរបញ្ញាក្តីអញ្ចឹងអាគិលាននឹងឧបមាបីដូចជាបញ្ញាសមាទិដ្ឋិសេនាសនៈបីដូចសមាធិភាវនាបណ្ឌបាតហាក់បីដូចជាទានអ្នកនឹងចាកៈជ័យវរៈហាក់បីដូចជាសិក្ខាបទកុំឲ្យយើងប្រឹងបំពន់តែអាហារផ្លូវកាយហើយយើងអត់ដែលនឹកនាដល់អាហារផ្លូវចិត្តម្លេះសំជីវិតយើងអត់ចម្រុងចម្រើនទៅកាន់លោកមួយផ្សេងទៀតទេណាចឹងយើងខំប្រឹងព្យាយាមចម្រើនទៅនៅគុណធម៌រាល់ថ្ងៃមនុស្សលោកយើងខំប្រឹងធ្វើបុណ្យចម្រើនបជនដើម្បីឲ្យចម្រើនអាយុប៉ុន្តែម្នាក់ម្នាក់អត់មានដែរអ្នកណាធ្វើបុណ្យចម្រើនគុណធម៌សោះប្រឹងចង់បានតែអាយុវែងប៉ុន្តែអត់មានប្រឹងព្យាយាមធ្វើសេចក្តីល្អធ្វើបុណ្យចម្រើនបជនកូនគេធ្វើបុណ្យចម្រើនបជនឲ្យហើយគ្រាន់តែចប់ចម្រើនបជនលេងវាយម៉ែហើមមាត់អាម៉ែនេះតមាត់តិចខឹងតិចទៅដោយសារអាតានេះធ្វើបុណ្យចម្រើនបជនហើយស្កាលដែលចម្រើនបជនកូនគេឲ្យបកុលកាយថ្វាយខ្លួនឲ្យចូលជាបាសកបាសចាអាតានេះចូលបានថ្ងៃបុណ្យដល់ចប់ថ្ងៃបុណ្យលេខតានឹងទៅក្លឹបហើយដល់ទៅក្លឹបទៅយាយនេះតត្រមមិនបានថាមួយម៉ាត់ពីរទៅអាតានេះលេង3 4ដៃមកយាយនឹងអាទៅចម្រើនបជនហើយហ្នឹងណាចឹងមានន័យថាម្នាក់ម្នាក់ប្រឹងចម្រើនតែអាយុចង់បានតែអាយុវែងបើអត់នាំគ្នាចម្រើនគុណធម៌ចម្រើនសេចក្តីល្អក្នុងខ្លួនចឹងបានសភៅមកមួយមកទៅសេថាសុំឲ្យអាយុតួរលេខនេះអាយុនឹងវាឡើងហើយឲ្យអាគុណធម៌នេះវាឡើងតាមតួរលេខនេះអាយុឧបមាថាអាយុឡើងដល់7គុណធម៌វាឡើងដល់8ចឹងទៅហើយបើអាយុវាឡើងដល់8អាគុណធម៌នេះវាឡើងលើសអាតួរលេខនេះអាយុនឹងរហូតកុំឲ្យក្មេងវាយើងនិយាយឲ្យក្មេងថាក្មេងឥឡូវវាមិនដូចក្មេងពីមុនជំនាន់អញដូចមិនដូចពួកឯងសោះហើយដល់ក្មេងវាថាឲ្យតែមួយម៉ាត់វិញចាស់ឥឡូវក៏អត់ដូចចាស់ពីមុនដែរហើយដល់អញ្ចឹងយើងទៅថាឲ្យគេមិនបើអាហ្នឹងមកពីអាតួរលេខនេះអាយុហ្នឹងវាឡើងបើអាគុណធម៌យើងវាអត់ព្រមឡើងតាមអាយុហើយដល់អាគុណធម៌នឹងសក្តីល្អនឹងវាអត់ឡើងតាមអាយុវាទទួលមានក្មេងក្មេងវាអត់ស្ដាប់ប៉ុន្តែបងប្អូនលោកគ្រូសំផ្ដាំមកសំផ្ដាំថាម្ដាយឪពុកយើងក្តីជីដូនជីតាយើងក្តីគ្រូយើងក្តីទោះបីជាអាកប្បកិរិយាចិត្តគំនិតរបស់គាត់នៅខាងក្រៅយ៉ាងម៉េចក៏ដោយបងប្អូនត្រូវចាំពាក្យមួយដែលដូនតាយើងផ្ដាំមកតាពុតគ្រូកំត្រាប់ប៉ុន្តែច្បាប់គ្រូឲ្យយកមានន័យថាខាងក្រៅគាត់ផឹកស្រាក៏ដោយប៉ុន្តែនៅក្នុងសាលាគាត់បង្រៀនមេរៀនគាត់មិនដែលយកអាស្រានឹងមកបង្រៀនយើងអញ្ចឹងត្រូវតែស្ដាប់គាត់ម្ដាយឪពុកដូចគ្នាពេលគាត់ខឹងយើងនឹងគាត់ចេះតែជេរចេះតែថាប៉ុន្តែបេះដូងរបស់គាត់ខាងក្នុងអត់ដែលចេះចង់ឲ្យកូនវិនិច្ឆ័យទេចង់ឲ្យតែកូនចម្រើនចឹងយើងកុំតបតពាក្យសម្ដីកាយវិការអរិយាបថណាមួយមិនសមរម្យដោយកូនចៅប្រុសស្រីថ្ងៃនេះទោះបីជាអ្នកម្ដាយទោះបីជាជីដូនរបស់យើងគាត់មានសភាពជារាត្រុតត្រោមចាស់ក្រំគ្រាលែងផ្ដល់ផលប្រយោជន៍អីអ្វីឲ្យយើងកើតដោយការដែលគាត់នៅមានកម្លាំងលែងឃុំក្រងថែរក្សាការពារយកចិត្តទុកដាក់លើយើងកើតក៏ពិតមែនប៉ុន្តែ យើងនៅមានម្លប់មួយសម្រាប់យើងជ្រកកោនបើនៅមានព្រះមួយក្នុងផ្ទះសម្រាប់យើងនាំគ្នាសន្សំសេចក្តីល្អចម្រើនសេចក្តីល្អមិនមានន័យថាឲ្យតែដើមឈើនឹងលែងផ្ដល់ផ្លែផ្ដល់ផ្កាយើងនាំគ្នាកាប់ដើមឈើនឹងចោលអត់ទេកូនសម័យនេះណាមនុស្សយើងសម័យនេះអញ្ចឹងឧបមាធ្វើអាជីវិតបច្ចុប្បន្នហ្នឹងដូចថាដើមកៅស៊ូបើកៅស៊ូនឹងវាចោះថោកកាប់ដើមកៅស៊ូចោលដាំម្រេចដល់ដាំម្រេចម្រេចចោះថោកកាប់ដើមម្រេចនឹងចោលទៅដាំដើមចន្ទីដាំដើមចន្ទីចន្ទីនឹងចោះថោកកាប់ដើមចន្ទីចោលទៅដាំអារឿងអីផ្សេងទៀតអញ្ចឹងមានន័យថាឲ្យតែអាណាផ្ដល់ផលប្រយោជន៍តិចឬមិនផ្ដល់ផលប្រយោជន៍គឺត្រូវជំរះចោលទាំងអស់ហើយដល់អញ្ចឹងយកអាផ្នត់កំណត់នឹងជីវិតនេះយកមកអនុវត្តលើគ្រួសារបច្ចុប្បន្នដែរមិនកើតម្ដាយឪពុកធ្វើការផ្ដល់ផលប្រយោជន៍អីលែងកើតលែងបំរើម្ដាយលែងបំរើឪពុកលែងយកចិត្តទុកដាក់ម្ដាយឪពុកការម្ដាយឪពុកនៅកាន់ការងារធំនៅផ្ដល់លុយផ្ដល់កាក់និយាយកូនខ្លះណាញោមខ្លះវាមានខ្លះភាគតិចចឹងដែរនឹងអាបាយទឹកយកចិត្តទុកដាក់ម៉ែឪដល់ម៉ែឪចាស់ជរាទៅរត់អត់មានដែលឃើញកូនណាមួយមកស្និទ្ធស្នាលសោះហើយកាលឪនៅធ្វើការកើតនៅមានកម្លាំងនៅរលុយចូលផ្ទះនិយាយពីស្រឡាញ់ឪម្នាក់ម្នាក់ដល់ឲ្យចាស់ទៅសម្រាននោមនឹងកទេលអាចនឹងកទេលលែងមានឃើញកូនណាមកជូតមកបោសមកលៀងបាត់អស់បងអាងកាលនៅមានផលប្រយោជន៍មកជុំហើយដល់អាចិត្តដែកខ្យល់មកម្ដងទៀតហ្នឹងដែកខ្យល់ភ្លាមចាប់ដើមចែកគ្នាដដើមគេអាកម្ដងទៀតអាហ្នឹងហើយដែលយើងរស់របៀបឧបមាដូចអាត្មានិយាយលើកឧទាហរណ៍ថាដើមចន្ទីចោះថោកកាប់ជំរះអាហ្នឹងចោលដើមស្អីចោះថោកគឺកាប់អាហ្នឹងចោលលែងគិតថាពីមុនមកអាហ្នឹងវាផ្ដល់ផលប្រយោជន៍ឲ្យយើងនឹងមនុស្សយើងណាចឹងគេមិនឲ្យយើងរស់របៀបចឹងទេណាឥឡូវនេះអ្នកម្ដាយរបស់យើងលោកចាស់ជារាទ្រទ្រោមទៅដោយពិតប៉ុន្តែយើងនៅមានព្រះយើងចាត់ថានៅមានព្រះមួយដ៏ល្អប្រសើរខ្ពង់ពោះថ្លៃថ្លាដែលយើងគោរពថ្វាយអង្គមព្រះនៅខាងក្រៅផ្ទះយើងយ៉ាងណាយើងនាំគ្នាគោរពប្រតិបត្តិម្ដាយយើងជាដូនយើងល្អបរិសុទ្ធដូចគ្នាហើយជាពេលវេលាមួយដែលប្រសើរណាស់បងប្អូនហើយញោមទាំងអស់គ្នានេះជាពេលដែលយើងត្រូវនាំគ្នាយកបុណ្យណាដដើមគ្នាយកបុណ្យហ្នឹងដល់ពេលដែលយើងត្រូវដដើមគ្នាយកបុណ្យហើយត្រូវខំប្រឹងយកចិត្តទុកដាក់ថែរក្សាការពារឃុំក្រងម្ដាយយើងដោយល្អគាត់ចាស់ទៅបីដូចយើងកូនក្មេងទៅមកកើតចឹងដូចគ្នាចឹងមនុស្សចាស់ញោមដល់តិចទៀតចាស់ដូចគាត់បានដឹងអារម្មណ៍ហ្នឹងថាត្រូវការស្អីខ្លះអារម្មណ៍មនុស្សចាស់ហ្នឹងគឺចង់បានភាពកក់ក្ដៅពីកូនចៅយកចិត្តទុកដាក់នឹងនៅថ្នាក់ថ្នមម្ដាយសួរសុខទុក្ខម្ដាយសបាច់ដៃសបាច់ជើងហ្នឹងគឺម៉ែឲ្យសបាយចិត្តណាស់អត់ចង់បានអីទេអត់មានចង់បានមាសបានប្រាក់ទេយើងតិចទៀតយើងចាស់ទៅគឺអារម្មណ៍នឹងដូចគ្នាទាំងអស់នឹងចឹងយើងផ្ដល់អារម្មណ៍នឹងឲ្យគាត់ដើម្បីកូនយើងវាឃើញរូបភាពហ្នឹងដល់យើងចាស់ទៅកូនយើងផ្ដល់អារម្មណ៍នឹងឲ្យយើងដែរស្ដាប់តនេះញោមទាំងអស់គ្នាញោមដូចតន់តាញោមទាំងអស់គ្នាចឹងយើងរៀនសាងអាចចម្រើនសកម្មភាពនិងសេចក្តីល្អនេះចំពោះម្ដាយយើងចំពោះជីដូនយើងទាំងអស់គ្នាហើយដោយកូនចៅប្រុសស្រីថ្ងៃហ្នឹងដូចគ្នាកុំឲ្យវហោះពេលម្ដាយយើងទោះបីជាគាត់លែងផ្ដល់ផលប្រយោជន៍ឲ្យយើងកើតប៉ុន្តែគាត់នៅផ្ដល់បុណ្យឲ្យយើងហ្នឹងរាល់ថ្ងៃគាត់កំពុងតែផ្ដល់បុណ្យឲ្យយើងកូនណាមានឱកាសដដើមគ្នាយកបុណ្យបានប៉ុណ្ណាគឺនៅលើនិស័យរបស់យើងហើយដូចអាត្មានិយាយអញ្ចឹងអាផលដែលបំរើម្ដាយបំរើឪពុកហ្នឹងនៅពេលដែលយើងចាស់ទៅគឺកូនយើងបំរើយើងដូចយើងបំរើគាត់ចឹងហើយតែឯងពាក្យសម្ដីកាយវិការអរិយាបថមិនគប្បីដាក់ម្ដាយដាក់ជីដូនហ្នឹងដល់ពេលយើងចាស់ទៅអាកូនយើងធ្វើចឹងដូចយើងចឹងនឹងអញ្ចឹងបានព្រះសម្ដែងថាអ្នកណាបំរើម្ដាយបំរើឪពុកចម្រើនធម៌3គឺសច្ចៈខន្តីកតញ្ញូនឹងគឺពិតណាស់នឹងហើយតណ្ណាមិនបំរើមិនដឹងគុណមិនរលឹកគុណវាប្រាសចាអាធម៌3នឹងដូចគ្នាអញ្ចឹងយើងព្យាយាមចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តនឹងដូទាំងអស់គ្នាទៅណាញោមសូមអនុមោទនាអញ្ចឹងយើងព្យាយាមចម្រើនគុណធម៌ក្នុងចិត្តទាំងអស់គ្នាយើងមុននឹងក្រោយយូរនឹងឆាប់នឹងគង់ដល់នឹងចាស់ត្រុតត្រោមក្រំគ្រាដូចគ្នាទាំងអស់កិច្ចមិនផុតរុកមករួចមិនរួចទេចឹងបានព្រះលោកសម្ដែងថាសន្តិហោរីរូបរាងកាយនោះរោគកណិតខាងជាសម្បុកនៃរោគពោតិស្អុយសន្តិហោរីរូបរាងកាយនឹងមានន័យថារូបរាងកាយនឹងវាជាសម្បុកនៃរោគរោគកណិតខាងនឹងជាសម្បុកនៃរោគពោតិស្អុយនឹងព្រះអង្គសម្ដែងបថាំងគុណាំងជារបស់ពុកផុយស្អុយរលួយណាមានន័យថារកន្លែងណាដែលប្រជុំចុះដោយគ្រឿងល្អនឹងវាអត់មាននឹងវាមានតែគ្រឿងសៅមងនៃរូបរាងកាយហ្នឹងអញ្ចឹងបើអាកាយហ្នឹងវាសៅមងហើយបើអាចិត្តហ្នឹងវាមិនបរិសុទ្ធទៀតអត់កើតទេកាយយើងហ្នឹងវារកកន្លែងណាដែលញ៉ាំងប្រយោជន៍ឲ្យយើងអត់មានទេនិយាយមើលដែលកាយណាផ្ដល់ផលប្រយោជន៍ឲ្យយើងបើនិយាយពី សម្រាសម្រានវិញសម្រានតាំងពីនៅក្នុងផ្ទៃម្ដាយ9ខែ10ថ្ងៃប្រសូតចេញពីផ្ទៃម្ដាយហើយម្នាក់ម្នាក់ប្រឹងសម្រានយកចិត្តទុកដាក់ឲ្យកាយនេះប្រឹងដេកដើម្បីកាយនឹងដេកនោះដេកប៉ុណ្ណឹងដល់មិនឆ្អែតហើយហូបដើម្បីបំពន់កាយនឹងឲ្យវាល្អវាមិនល្អអីវាមិនដឹងគុណឯងផ្ដល់ផលប្រយោជន៍អីហូបតាំងពីសក់ខ្មៅឥឡូវសក់សអស់ហូបតាំងពីស្បែកអាលងឥឡូវស្បែកលែងអាលងតាំងពីសម្ោចវាលើធ្លាក់ឥឡូវស្អីវាក៏ចប់ដែរហូបតាំងពីថ្មិញពេញមាត់រហូតដល់អស់ថ្មិញអាលេងឃើញមានតែផ្ដល់ផលប្រយោជន៍អីឲ្យយើងណាហើយបើកាយនឹងប្រឡាក់ដែលអកុសលទៀតចប់អញ្ចឹងទាំងកាយទាំងវាចាទាំងចិត្តនឹងត្រូវប្រព្រឹត្តនិងចម្រើនទៅដោយសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាជាអបនិស្ស័យសម្រាប់ខ្លួនយើងចតិបរិសន្ធិទៅកាន់លោកខាងមុខមួយទៀតនេះយើងចម្រើនទៅដោយសេចក្តីល្អគុណធម៌ជាសរណៈសម្រាប់ខ្លួនយើងទាំងអស់គ្នាណាញោមសូមអនុមោទនាចឹងវ័យយើងកាន់តែចម្រើនគុណធម៌សូមឲ្យកាន់តែចម្រើនទៅតាមវ័យណាដើម្បីឲ្យខ្លួនយើងដល់ព្រមនៅសេចក្តីសុខតព្យាយាមចម្រើនសេចក្តីល្អសុខខាងយាវៈជារាសីឡាំងណាខំប្រឹងជាយាមចម្រើនសេចក្តីល្អរក្សាសិក្ខាបទគឺសុំសិលហ្នឹងខ្មែរយើងច្រើនតែនិយាយថាសុំសិលសុំសិលហ្នឹងតាំងពីក្មេងដល់ចាស់ទៅនឹងបណ្ឌិតពិតគេមិនដែលប្រើពាក្យថាសុំសិលទេគេប្រើពាក្យថាសមាទានសិក្ខាបទនឹងបើយើងនាំនេះចេះនិយាយតគ្នាតតែសុំសិលដល់ថ្ងៃសិលសួរដល់តែសុំសិលលោកឯណាមានសិលឲ្យយើងញោមនឹងនិយាយឲ្យត្រូវរអត់មានលោកណាមានសិលឲ្យយើងទេបើយើងចេះនាំនេះនិយាយទៅសុំសិលទៅសុំសិលតាមពិតទៅសមាទានសិក្ខាបទសមាទានហ្នឹងប្រែមកថាការកាន់យកសិក្ខាបទៈហ្នឹងប្រែមកថាផ្លូវអញ្ចឹងនិយាយឲ្យងាយស្ដាប់សមាទានសិក្ខាបទគឺមានន័យថាយើងទៅកាន់យកផ្លូវដែលយើងត្រូវវាចាមិនមែននាំនេះទៅសុំសិលលើរឿងចិនទេបើខ្មែរយើងច្រើនតែនិយាយជាទូទៅតែសុំសិលសុំសិលអញ្ចឹងវាអត់ត្រូវទេណាទៅសមាទានសិក្ខាបទអញ្ចឹងមានន័យថាដើម្បីឲ្យបាននៅសេចក្តីសុខទាំងលោកនឹងផងលោកខាងមុខផងបើតោះតែយើងសមាទានសិក្ខាបទនឹងតាំងពីក្មេងរហូតដល់ចាស់ជរាទៅអញ្ចឹងបានជាលោកសម្ដែងតែសុខខាងយាវៈជរាសីឡាំងមានន័យតម្កល់សេចក្តីល្អនឹងតាំងពីក្មេងរហូតដល់ចាស់ជរាទៅឧបមាដូចម៉ាម៉ាហៀកអញ្ចឹងណាអ្នកម្ដាយហៀងឡាយអញ្ចឹងអ្នកម្ដាយឡាយអញ្ចឹងជីដូនឡាយអញ្ចឹងគាត់ស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អតាំងពីក្មេងរហូតទល់គ្នាចំណាស់ហ្នឹងនៅតែនាំកូននាំចៅប្រព្រឹត្តសេចក្តីល្អទៀតនឹងដូចជាធម្មិកអបាសកដូចជាបិតារបស់ព្រះសម្មាសម្ពុទ្ធនឹងដូចជាប្របាទប្រសេនតិកោសលឬក៏ដូចជាអ្នកចម្រើនសេចក្តីល្អនិយាយវិសាខាឬអ្នកផ្សេងផ្សេងទៀតជាពិសេសធម្មិកអបាសកធម្មិកអបាសកចម្រើនគុណធម៌ក្នុងចិត្តរក្សាសិក្ខាបទនឹងតាំងពីក្មេងរហូតដល់ចាស់ជរាហើយស្ដាប់ធម៌រៀងរាល់ថ្ងៃសិលចឹងហើយកូនប្រុសមួយស្រីមួយនឹងនាំទៅចម្រើនសេចក្តីល្អតាំងពីក្មេងមកគាត់សមាទិដ្ឋិតាំងពីក្មេងនិយាយធម្មិកបាសកហើយគាត់សម្រេចសោតាបានតាំងពីក្មេងដូចលោកយាយវិសាខាអញ្ចឹងគាត់ស្រឡាញ់សេចក្តីល្អណាស់ជាយាមចម្រើនគុណធម៌ក្នុងចិត្តរហូតដល់ចាស់ឈឺដើរទៅវត្តលែងរួចហើយកូនគេមុនលោកមកសូត្រធម៌ឲ្យស្ដាប់ទៀតអាត្មាឃើញរឿងហ្នឹងនឹកឃើញយាយនឹកឃើញរឿងហ្នឹងហ្នឹងលោកយាយកាលពីក្មេងគាត់ស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អដល់ចាស់ទៅដើរលែងរួចកូនគេមុនលោកមកសូត្រធម៌មកទេសនាគាត់ស្ដាប់ដល់ផ្ទះទៀតដោយធម្មិកាបាសកចឹងដែរធម្មិកាបាសកចឹងដែរចឹងមានន័យថាកាលណាយើងស្រឡាញ់សេចក្តីល្អចម្រើនសេចក្តីល្អតាំងពីក្មេងដល់ចាស់ជរាទៅវាជាហេតុដល់ព្រមនៅសេចក្តីសុខក្នុងលោកទាំងពីរទាំងបច្ចុប្បន្នក៏ដល់ព្រមនៅសេចក្តីសុខទាំងប្រាក់លោកខាងមុខក៏រមែងដល់ព្រមនៅសេចក្តីសុខណាសុខាសទ្ធាបតិតិតាហើយត្រូវនាំគ្នាធ្វើប្រកបព្រមដោយសទ្ធាគឺការជឿទៅលើកម្មនិងផលជាក់ជាប្រកបមិនធ្វើដោយសារតាមគ្នាធ្វើដោយសារគេប្រាប់ធ្វើដោយសារគេអូសទាញអត់ទេត្រូវធ្វើដោយបញ្ញាសមាទិដ្ឋិត្រូវធ្វើដោយការជឿកម្មជឿផលពិតប្រកបណាជឿតែការចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អចំពោះមេដាបៃតារមែងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនចំពោះខ្លួនយើងផងចំពោះមេដាបៃតារបស់យើងផងអាហ្នឹងជូតយូរយូរទៅក្តៅវិញតើបើយើងខ្លះសេឲ្យតិចហើយយកមកជូតអត់អីទេបើអញ្ចឹងចាញ់អាកណាត់យើងចលក់ទឹកឲ្យយកមកជូតទេកណាត់កម្មាតូចតូចណានឹងជូតយូរយូរស្ងួតស្បែកមកអាហ្នឹងអញ្ចឹងបើខ្លះសេតិចតិចអីក៏គេមិនសូវជាជូតច្រើនដែរគេយកមកដាក់ផ្អំនៅលើក្បាលប្រកេះគាត់ណាហើយអត់បានខ្លះសេហ្នឹងយកមកតាំងឆៅអញ្ចឹងអាហ្នឹងអាបក់គាត់ទៅមិនមានខ្យល់វិញល្អជាងអញ្ចឹងកាលណាយើងរក្សាសេចក្តីល្អពីក្មេងរហូតដល់ចាស់ជរាទៅជាហេតុនាំឲ្យយើងដល់ព្រមនៅសេចក្តីសុខមួយទៀតយើងនាំគ្នាបំពេញសេចក្តីល្អដោយការជឿដោយបញ្ញាសមាទិដ្ឋិដោយការយល់របស់យើងក៏ជាហេតុដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនណាសុខខោបញ្ញាបរិលាភោនោះព្រះអង្គសម្ដែងតែណានាបរិបូរដោយបញ្ញាដោយការយល់ហើយនៅនឹងហាក់បីដូចជាមានលៀបដ៏ធំ ណានៅក្នុងខ្លួនយើងនៅក្នុងផ្ទះយើងណានៅក្នុងដំណើរជីវិតប្រព្រឹត្តទៅប្រចាំថ្ងៃរបស់យើងទាំងបច្ចុប្បន្ននិងលោកខាងមុខហ្នឹងយើងខំប្រឹងព្យាយាមចម្រើនទៅនៅបញ្ញាសមាទិដ្ឋិទាំងអស់គ្នាហើយវាចម្រើនទៅបានបន្តលើយើងព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការគិតដែលអាត្មាសាបញ្ជាក់ថាសតតាមរយៈបញ្ញាចិនតាមរយៈបញ្ញានោះយើងនាំគ្នាព្យាយាមរៀនមើលអានទន្ទិញស្វាត់ជាយបដិបត្តិពលត្រូវចម្រើនបញ្ញាហើយតែកាលណាចម្រើនបញ្ញាវានាំយើងបានសេចក្តីសុខនឹងគិតអីក៏ត្រូវធ្វើអីក៏ត្រូវគិតអីក៏វាត្រូវធ្វើអីក៏វាចម្រើននឹងធ្វើប៉ុនក៏វាចម្រើនប៉ុនរស៊ីក៏វាចម្រើននៅក្នុងការរស៊ីអញ្ចឹងវានាំខ្លួនយើងដល់ព្រមនៅសេចក្តីសុខបាបាណੰអករណੰសុខខាងហើយអត់ធ្វើសេចក្តីអាក្រក់ក៏សុខដែរហ្នឹងហើយមិនបាច់ទៅធ្វើអីនៅតែផ្ទះប៉ុន្តែកុំនាំគ្នាប្រឡាក់ដោយដោយសេចក្តីអាក្រក់ណាទាំងកាយទាំងវាចាទាំងចិត្តហ្នឹងកុំប្រព្រឹត្តទៅនៅអកុសលវាក៏ជាហេតុធ្វើខ្លួនយើងឲ្យដល់ព្រមនៅសេចក្តីសុខដូចគ្នាអញ្ចឹងបានព្រះអង្គសម្ដែងថាបាបាណੰអករណੰសុខខាងហ្នឹងនៅតែផ្ទះសោះហើយយើងប្រាសចាកទៅនៅអកុសលព្យាយាមចម្រើនទៅនៅកុសលវាជាហេតុដល់ព្រមនៅសេចក្តីសុខហ្នឹងនិងសេចក្តីចម្រើនដូចគ្នាតែកាលណាអត់ប្រឡាក់ទៅដោយអកុសលអត់ប្រឡាក់ទៅដោយបាបអញ្ចឹងយើងព្យាយាមចម្រើនគុណធម៌ក្នុងចិត្តសុខខាងយាវចរិសីលੰសុខោបញ្ញាបដិលាភោសុខាសតិបតិតតាបាបាណੰអករណੰសុខាំងសុខោបញ្ញសៈឧច្ចយោហើយអត់ធ្វើបាបហើយព្យាយាមចម្រើនបុណ្យចម្រើនកុសលទៀតសេចក្តីសុខក៏រមែងចម្រើនកើនកើតមានញាតសម្បទាក៏រមែងចម្រើនភោគសម្បទាក៏រមែងចម្រើនបញ្ញាសម្បទាក៏រមែងចម្រើនញាតសម្បទាក៏រមែងចម្រើនរូបសម្បទាក៏រមែងចម្រើនអរុក្ខសម្បទាក៏រមែងចម្រើនចតិបរិសន្ធិបរិបូរដោយសម្បទាទាំងអស់ហ្នឹងណាយាយអនុមោទនាអញ្ចឹងយើងចម្រើនបជនត្រូវព្យាយាមចម្រើនគុណធម៌និងសេចក្តីល្អក្នុងខ្លួនរបស់យើងទាំងអស់គ្នាផងណាញោមណាសូមអនុមោទនាសេចក្តីល្អទាំងអស់គ្នាសូមអនុមោទនាអញ្ចឹងបានហើយម៉ាមិនវែងទេចប់ប៉ុណ្ណឹងចុះកូវីដគេទេខ្លីៗអញ្ចឹងណាញោមកុំវែងហើយយើងចាំស្ដាប់តាមវិទ្យុតាមអីទៀតទៅប្រព័ន្ធទំនើបទៀតទៅមើលទូទស្សន៍មើលអីទៅឲ្យព្រះអង្គពងគង់ណាចាំឲ្យក្តៅទាំងអស់គ្នាប៉ុន្តែអាត្មាធ្លាប់បញ្ជាក់ថាក្តៅផ្លូវកាយនឹងវាមិនអីទេហ្នឹងហើយយើងអាចបក់ផ្លិតយើងអាចដាក់តង្ហាលយើងអាចជូតកសែងត្រជាក់ប៉ុន្តែបើក្តៅចេញពីក្នុងមកយាយពិបាករស់នៅណានៅមិនសុខនៅមិនស្ងប់ទេប៉ុន្តែបើយើងក្តៅតែផ្លូវកាយអត់អីទេកុំកំណំនេះក្តៅផ្លូវចិត្តតែក្តៅផ្លូវចិត្តគឺពិបាកក្នុងការរស់នៅហើយពិបាកក្នុងការទូមានទៀតណាអាចិត្តហ្នឹងមិនងាយអីប៉ុន្តែបើយើងទូមានបានល្អសុខចិត្តតាំងគុតតាំងសខាវហੰចិត្តតាំងតន់តាំងសខាវហੰហ្នឹងបើយើងទូមានឃុំក្រងវាបានល្អសុខកើតប៉ុន្តែបើគូមានឃុំក្រងអត់ល្អអត់កាអត់អត់អត់បានសេចក្តីសុខទេបាទមនុស្សម្នាក់ម្នាក់ចេះតែយកអាសេចក្តីក្តៅក្រហាយផ្លូវចិត្តនឹងមកដាក់ក្នុងខ្លួនជួនកាលណារឿងវាមិនត្រូវក្តៅក្រហាយសោះក៏ចេះនាំគ្នាមកក្តៅក្រហាយកើតដែរហើយចេះទៅសុំសុខពីលោកទៅសុំសុខពីព្រះនឹងឲ្យទៅវត្តគឺម្នាក់ម្នាក់បួងសួងប្រាថ្នាចង់បានតែសុខស្ដាប់ធម៌ក៏ចង់បានសុខមកស្ដាប់លោកសូត្រមុនក៏ចង់បានសុខតែថ្វាយអង្គមព្រះក៏ចង់បានសុខបំរើម្ដាយក៏ចង់បានសុខមន់មួយទៅខ្ទមអ្នកតាក៏សុំសុខទៅកន្លែងណាក៏សុំសុខដែរអាសុខនឹងជាប់មាត់រហូតប៉ុន្តែអាចិត្តក្នុងទ្រូងនេះអត់ដែលចង់រកសុខផងអាចិត្តក្នុងទ្រូងនេះអាចិត្តក្នុងបេះដូងនេះចេះនាំគ្នាសំតែរឿងក្តៅក្រហាយហើយអាមាត់នេះចេះដើរនាំគ្នាសុំសុខតែធ្វើអាម៉េចសុខយាយបើតនេបាយថ្ងៃត្រង់អត់នាំគ្នាដេកអង្គុយជុំនេះនិយាយដើមគេអីហើយដល់និយាយវាប៉ះរឿងនោះវាក្តៅក្រហាយចិត្តនឹងខឹងតើងទៅចឹងមានន័យថាអាខឹងគេបើមកតែគេក្តៅគេក្តៅតែ1%ទេអាសល់ប្រហែលឯងទាំងអស់ហើយបើគេអត់ចូលរួមក្តៅជាមួយឧទាហរណ៍តែដូចញោមយកភេសជ្ជៈមួយចានយកមកប្រគេនមកប្រគេនដេចគុណគ្រប់ព្រះអង្គភេសជ្ជៈមួយចានហ្នឹងពុកគិរីស្វេតគេនេះហ្នឹងហើយណាសម្ដេចហ៊ុនសែនអូចេញមកទៅវងហ្នឹងចាក់ដាក់កែវមុខគេទៀតណូពុកគិរីស្វេតគេហ្នឹងណាអាទឹកលេមលេមដូចប៊ីចេងហ្នឹងឥឡូវឧទាហរណ៍ថាញោមប្រគេនអាពុកគិរីស្វេតគេហ្នឹងហើយប្រគេនអាត្មាពេញចិត្តទទួលហើយដល់ចប់ធម៌ទេសនាអាត្មាលើកដាក់ថង់យាមអាម៉ាយកទៅវត្តទាំងអស់តើអាពុកគិរីស្វេតហ្នឹងជារបស់អ្នកណាពេលដែលអាត្មាដាក់ថង់យាមយកទៅកត់អាហ្នឹងរបស់ណាគេរបស់អាត្មាអីមែនទេប៉ុន្តែបើញោមប្រគេនអាត្មាគ្រាន់តែទទួលហើយប៉ុន្តែដល់អាមាទៅវត្តមកទុកចោលអាឆាន់ក៏មិនឆាន់អាយកក៏មិនយកទុកនៅតែនឹងទាំងអស់អាហ្នឹងរបស់ណាគេរបស់អ្នកប្រគេនហ្នឹងវិញហ្នឹងហើយចោលទីហោតែឯងជេរគេមកព្រឹកទល់ល្ងាចប៉ុន្តែបើអាអ្នកឯងត្រូវជេរនោះវាដើរទៅស៊ីបាយវាទៅធ្វើមិនដឹងរឿងអីសោះនោះអាជេរមកព្រឹកទល់ល្ងាចអាហ្នឹងវាទៅណាវិញយាយអាខឹងគេតាំងពីព្រឹកដល់ល្ងាចណាអាហ្នឹងឯងបៀមយកទាំងអស់ អាត្មាឧទាហរណ៍ងាយយល់ដូចយើងគេភេជ្ជៈអញ្ចឹងណាអឺម៉ៃម៉ាអត់ស្រួលទេឯងញោមឯងចេះនាំគាត់អង្គុយឲ្យគាត់ម្រានទៅអូគាត់ទីអង្គុយហ៎អឺសម្រានស្ដាប់ក៏អត់អីអង្គុយស្ដាប់ក៏អត់អីសដោកជើងស្ដាប់ក៏អត់អីអង្គុយលើកៅអីស្ដាប់ក៏អត់អីឲ្យតែមានអាការៈដោយបៃតាព្រះអញ្ចឹងពេលព្រះមកប្រោះពុទ្ធបៃតាពេលព្រះអង្គប្រឈូនណាមានងើបគង់ប្រថាប់ស្ដាប់ធម៌កើតណាផ្ទុំលើក្រែហ្នឹងឲ្យព្រះចេះសំដែងនៅលើបស័យស័កនឹងបៃតាហ្នឹងទៅក្បែរតិចហ្នឹងសោតៈហ្នឹងចេះផ្ទៀងនិយាយធម៌ឲ្យស្ដាប់អញ្ចឹងទៅហើយលោកផ្ទុំនៅលើក្រែអញ្ចឹងទៅអត់អីទេបាទខ្មែរយើងចេះមានជំនឿជឿថាអាណាដេកស្ដាប់ធម៌អាហ្នឹងកើតទៅពោះថ្លាន់អីទៅនៅអញ្ចឹងយាយៗខ្លះពេលខ្លះចាស់ចាស់គាត់ចេះនៅខ្លាចមិនហ៊ានសម្រានស្ដាប់នឹងអត់អីទេយាយអើបើយើងប្រមាទណាអានឹងវាអាចព្រោះប៉ុនឯបាបវានៅនឹងសេចក្តីប្រមាទឧទាហរណ៍ទៅអត់ឈឺអីសោះប៉ុន្តែនឹកឃើញថាអញចង់ស្ដោកជើងធាក់លោកនឹងក៏បានក្មេងជាងចៅអញផងនឹងអញចង់អង្គុយកងតាក់ខ្លាក៏បានណាអញមិនខ្វល់លោកនឹងក្មេងជាងអញដូចចៅទួនអញឲ្យអញអង្គុយបត់ជើងស្អីឧទាហរណ៍អញ្ចឹងណាអាហ្នឹងបើមានសេចក្តីប្រមាទអញ្ចឹងអាហ្នឹងត្រូវទោសប៉ុន្តែបើមានជំងឺហើយយើងសម្រានស្ដាប់សដោកជើងស្ដាប់អាហ្នឹងអត់អីទេកុំតែមានសេចក្តីប្រមាទអាហ្នឹងអញ្ចឹងអើបានណាតោះមិញថាចប់ហើយអញ្ចឹងដើម្បីចង់ឲ្យបានសេចក្តីសុខវាតោះយើងម្នាក់ម្នាក់ហ្នឹងរក្សាចិត្តឃុំក្រងចិត្តយើងឲ្យបានល្អវាមិនមែននៅក្នុងការដើរសុំនឹងទេហើយយើងដើរសុំគ្រប់តែកន្លែងសុំតាំងពីម៉ែពីឪសុំតាំងពីខ្ទមអ្នកតាសុំតាំងពីព្រះនៅវត្តសុំតាំងពីដេគុណអ្នកសូត្រមន្តសុំតាំងពីលោកទេសនាសុំតាំងពីអ្នកសច្ចាំងលោកតាចុះពីភ្នំណាមកនោះទៅសុំឲ្យទៅលឺអូយាយយាយឲ្យទៅលឺលោកតាណាចុះពីព្រៃភ្នំជីពីអីនោះអូរត់ទៅបោលចូលដូចនេះចឹងណាអឺលឺតាអ្នកសច្ចាំងអ្នកអីចុះពីភ្នំផងហ្នឹងដេចគុណឲ្យកណាឈឺចកេះណាស់ឲ្យជួយតិចមកឲ្យយាយមួយដេចគុណកណារឺតធូងចុកធូងឲ្យជួយតិចមកហេឈឺចកេះឈឺធូងឈឺកាពះឈឺពោះវៀនឈឺថ្លើមអត់ទៅពេទ្យទេតដេចគុណជួយដេចគុណឲ្យជួយស្ដោះដាក់ក្បាលមួយផែតមកឲ្យកណាវាស្បើជាជំងឺដេចគុណប្រកែណាស់អ្នកមានប៉ុនដេចគុណស្ដោះមួយផែតទៅយាយនេះអាឈឺចកេះទៅបានថ្លើមមកមួយមុខទៀតព្រោះដេចគុណនឹងថ្លើមប្រភេទ A អាឆ្លងលឿននោះបាទពេលខ្លះជំនឿខ្លះហ្នឹងបានព្រះលោកបង្រៀនយើងថាត្រូវជឿប្រកបព្រមដោយបញ្ញានឹងអញ្ចឹងបាទអាត្មាសរុបមកថាមិនមែននៅលើការដើរសុំទេយាយចេះដើរសុំបាទក្នុងខ្លួនយើងនេះវាមិនសមតែរឿងក្តៅកាហាយតែដើរសុំសេចក្តីសុខពីនរណាគេឲ្យយើងកើតវាតល់ខ្លួនយើងនឹងហាត់ពុតលត់ដំអប់រំកាយវាចាចិត្តនឹងប្រព្រឹត្តទៅនៅក្នុងកុសលគឺសេចក្តីល្អទាំងអស់គ្នាណាយាយអនុមោទនាញ៉ាងកាយវិវេកចិត្តវិវេកឧបធិវិវេកឲ្យកើតឡើងបស្សតិបាមកជាបៃតិកើតឡើងពេលណាសុខៈកើតឡើងពេលនោះសុខៈកើតឡើងពេលណាវិមុតកើតឡើងពេលនោះវិមុតកើតឡើងពេលណាវិមុតតិញ្ញាណទស្សនៈកើតឡើងពេលនោះអញ្ចឹងវិមុតតិញ្ញាណទស្សនៈកើតឡើងពេលណានិរោធរមែងប្រកបចំពោះបុគ្គលនោះតាមខណៈដូចអ្វីដែលអាត្មាបានបញ្ជាក់អញ្ចឹងណាយាយសូមអនុមោទនា។